ខ្មែរចង់សម្ដែងធតបន្តិចឥឡូវមានធភាកញាតិញោមបាទខ្មែរសម្ដែងធតក្នុងប្រវត្តិព្រះមហាសាវកប្រវត្តិទាំងអស់មាន80អង្គញាតិញោមស្ដាប់មួយអង្គមួយមួយអង្គមួយទៅល្អណាស់ញាតិញោមម៉ៃព្រោះណាស់ញោមអ្នកស្ដាប់នឹងស្ដាប់ហើយតាំងចិត្តដើម្បីលំអោនចិត្តក្នុងការជ្រះថ្លាហើយក៏មិនបានសម្ដែងបច្ច័យ4កាត់តាញ់យូចម្រើនបជនកូនចៅគាត់ធ្វើឲ្យអីទេព្រោះធ្លាប់សម្ដែងនឹងច្រើនមកហើយញាតិញោមគឺសម្ដែងប្រវត្តិរបស់ព្រះមហាសាវកបន្តយើងលើកឡើងប្រវត្តិមួយអង្គមួយអង្គមកថ្លឹងថ្លែងហើយយើងវិភាគទៅដោយយោនិសោរបស់យើងញាតិញោមយើងដឹងថាណោរឿងណោសម័យព្រះនឹងចេះរឿងនឹងវាប្រព្រឹត្តទៅចុះរឿងនឹងវាបានមកសេចក្តីប៉ុណ្ណេះទើបបានសម្រេចព្រះអរិយបុគ្គលឥឡូវដល់អង្គទី46ណាញោមណាអញ្ចឹងព្រះអង្គ46ព្រះនាមថាព្រះយោញាតិញោមយោសកលបុត្រព្រះនាមលោកញាតិញោមបើអានបលីឲ្យចំទៅថាព្រះយោសកលបុត្រញាតិញោមប៉ុន្តែយើងធ្លាប់តែឮថាព្រះយោព្រះយោនោះណាប្រវត្តិរបស់លោកញាតិញោមធ្លាប់ឮដែរព្រះយោសកលបុត្រធ្លាប់ឮដែរឡប់លឺដែរញោមដកមុខជូជូដឹងមិនទៅលឺមិនលឺទេចេះឆ្លើយរួចខ្លួនសិនណាញោមឡប់លឺដែរញោមឡប់លឺដែរហ្នឹងអញ្ចឹងមកត្រូវគ្នាបាទព្រះយោហ្នឹងចេះសម័យព្រះដ៏មានវិភាព្រះអង្គត្រាស់ដឹងថ្មីថ្មីមានរៀបរាប់សម្ដែងប្រវត្តិលោកនៅក្នុងកម្ពីបីដកត្រង់មហាខន្ធកៈមានក្នុងបឋមពោធិកថាដែលរៀបរាប់ពលអំពីប្រវត្តិរបស់លោកនឹងផងរៀបរាប់ក្នុងដំណើររបស់ព្រះយោព្រះយោហ្នឹងគឺមានមេតារបស់ព្រះយោហ្នឹងឈ្មោះថានាងសុជាតាចាស់ញាតិញោមធ្លាប់លើឈ្មោះនាងសុជាតាទេហ្នឹងហើយនាងសុជាតាឈ្មោះព្រោះណាស់ញាតិញោមសុជាតាហ្នឹងសម័យព្រះមានច្រើនណាស់មានសុជាតាត្រូវចៅរបស់លោកយាយវិសាខាហ្នឹងមួយហើយមានសុជាតាដែលប្រាថ្នាក្រោមដើមជ្រៃម្ដាយរបស់ព្រះយោហ្នឹងមួយតែមាននាងសុជាតាប្រពន្ធរបស់ព្រះអិននោះមួយទៀតនោះសត្វនាងសុជាតាតែសុជាតានេះគឺជាសុជាតាជាមេតារបស់ព្រះយោហតាមតែព្រះយោហចឹងចោះណាញោមណាព្រះយោហព្រះយោហក្នុងព្រះអរហន្តតាមលេខរៀងមកហ្នឹងគឺរៀបរាប់ក្នុងព្រះអរហន្តទី46ហ្នឹងព្រះនាមថាព្រះយោហសកលបុត្រកំណើតរបស់ព្រះយោសបានមកដោយមេដាទៅបន់ក្រោមដើមជ្រៃមេដារបស់ព្រះយោសហ្នឹងទៅបន់ក្រោមដើមជ្រៃញាតិញោមមានធ្លាប់ឃើញរូបគំនូរប៉ិនយើងឯនេះអត់មានរូបនឹងទេណាញាតិញោមទៅបន់ក្រោមដើមជ្រៃកាលពី20ឆ្នាំមុនការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់កាលនោះនាងសុជាតាបានទៅបន់ក្រោមដើមជ្រៃហើយតាំងចិត្តខ្លួនឯងថាប្រសិនណាបើខ្ញុំបានស្វាមីសូមឲ្យខ្ញុំបានស្វាមីនឹងជាមនុស្សដែលមានវណ្ណៈស្មើនឹងខ្ញុំមិនក្រមិនមានជាងខ្ញុំគឺវណ្ណៈស្មើខ្ញុំចិត្តស្មើខ្ញុំដែរហើយបើសិនជាខ្ញុំបានកូនសូមឲ្យខ្ញុំបានកូនប្រុសមុនគេបានកូនប្រុសមុនគេសេចក្តីប្រាថ្នារបស់ខ្ញុំនឹងហ៎បើសិនតែខ្ញុំបានសម្រេចមែនខ្ញុំសុំមួយឆ្នាំខ្ញុំធ្វើពិធីមកបូជាសែនព្រេនម្ដង
មួយឆ្នាំខ្ញុំមកធ្វើពិធីបូជាសែនព្រេនម្ដងឲ្យតែខ្ញុំប្រាថ្នានឹងបានសម្រេចចឹងការប្រាថ្នារបស់នាងសុជាតាស្រាប់តែបានសម្រេចមែនញាតិញោមបានប្តីដូចគាត់សុំមែនបានប្តីដែលមានវណ្ណៈស្មើគាត់ហើយដែលមានបំណងចង់បានកូនប្រុសមិនបានមែនអីគិតទៅព្រៃនឹងស័ក្តិសិទ្ធិណាស់ណាញោមដើមជ្រៃនឹងបើនៅចិត្តចិត្តនេះគិតបបុលញោមទៅសុំគេដែរប៉ុន្តែនៅឥណ្ឌាឯណោះឆ្ងាយណាស់ចិត្តក្រុងបរិញ្ញស័យឯណោះញាតិញោមម៉ាស់ឆ្ងាយណាស់ការដែលនាងសុជាតាបានស្វាមីហើយបានបុតកូនប្រុសនឹងដាក់ឈ្មោះថាព្រះយសៈក្នុងកាលមួយឆ្នាំនាងធ្វើពិធីបូជាម្ដងមួយឆ្នាំបូជាម្ដងមួយឆ្នាំបូជាម្ដងរហូតដល់ឆ្នាំទី20កូនប្រុស20ឆ្នាំកំឡោះនៅខ្ញុំកំឡោះហើយណាខ្ញុំណោះកំឡោះដូចអាត្មាអញ្ចឹងមែនទេតើកំឡោះហើយញាតិខ្ញុំប៉ិនអាត្មា27ហើយណាខ្ញុំណាឥឡូវខែកក្ដាឈ្មោះកក្ដាហ្នឹងត្រូវខែហ្នឹងឥឡូវ23ទី23នៅសល់4ថ្ងៃទៀត27ថ្ងៃអាត្មាកើតណាខ្ញុំគ្រប់27ហើយខ្ញុំអើយជិតដល់ថ្ងៃងាប់ហើយទៅមុខបន្តិចបន្តិចហ្នឹងញាតិខ្ញុំណាតែលពេលបានហើយនាងបូជារាល់ឆ្នាំដល់ឆ្នាំទី20 20ប្រយុសនឹងពេញកន្លោះបាត់ឆ្នាំទី20ត្រូវនឹងថ្ងៃដែលព្រះបរមពោធិសត្វថ្ងៃព្រះបរមពោធិសត្វកាលហ្នឹងមិនទាន់ជាពពុតទេព្រះអង្គដែលជាព្រះបរមពោធិសត្វព្រោះព្រះអង្គធ្វើតុក្ករកិរិយាអស់ចំនួន6ព្រះវស្សាស្គមញាតិញោមធ្លាប់ឃើញគំនូរហ្នឹងឯងស្គមសត្វតែឆ្អឹងឡើងសត្វតែសរសៃហ្នឹងហើយព្រះអង្គធ្វើតុក្ករកិរិយានោះណាញោមហ្នឹងហើយសត្វតែសរសៃស្គមនោះស្គមក្រោយមកព្រះអង្គសោយអាហារវិញព្រះអង្គចាប់ផ្ដើមសោយអាហារវិញ6ព្រះវស្សាហ្នឹងសោយគ្រាដំបូងគឺមកសោយអាហាររបស់នាងសុជាតាដែលជាមាតារបស់ព្រះយុសហ្នឹងតែក្នុងឆ្នាំទី20ដែលនាងនឹងធ្វើញាតិញោមក្នុងថ្ងៃហ្នឹងនាងឲ្យទាសីទៅបោះសម្អាតនៅក្រោមដើមជ្រៃហ្នឹងក្រោមដើមជ្រៃដែលនាងសុជាតាធ្លាប់ធ្វើហ្នឹងណាញាតិញោមតែចៃដន្យព្រះបរមពោធិសត្វព្រះអង្គទៅគង់ក្រោមដើមជ្រៃនោះនាងទាសីនឹងទៅដល់ក៏រត់ទៅហេបទៅហប់មកប្រាប់នាងសុជាតាវិញអ្នកម្នាងអើយអស់19ឆ្នាំហើយដែលធ្វើតែមិនដូចផ្លែកឯដូចឆ្នាំហ្នឹងឆ្នាំហ្នឹងស្រាប់ទៅដល់ដូចទេវតាមកចាំទទួលទៅផងនាងហ្នឹងនាងហ្នឹងថាព្រះបរមពោធិសត្វគឺជាទេវតាព្រោះយើងមើលស្លៀកពាក់ខុសគេណាញោមណាអញ្ចឹងនាងហ្នឹងមានដឹងតែលោកឯងនាងទាសីហ្នឹងអោះទេវតាមកទទួលរបស់យើងហើយថ្ងៃហ្នឹងនាងសុជាតាឬតំណឹងអញ្ចឹងត្រេកអររៀបរាប់ចាត់ចែងក្នុងការធ្វើបាយាសចំអិនបាយាសរៀបចំនឹងមានទេវតាមានប្រអិនមានព្រះព្រមមានចតុលោកបាលអីហ្នឹងមកជួយរសាចង្ក្រាននឹងច្រើនណាស់ញាតិញោមក្នុងពុទ្ធប្រវត្តិនឹងរៀបរាប់ដំណើរហ្នឹងទៅបាននាងសុជាតានឹងយកទៅថ្វាយព្រះបរមពោធិសត្វកណ្ណោះព្រះអង្គក៏បានទទួលនៅភីកបាយាសរបស់នាងសុជាតាថ្ងៃហ្នឹងថ្ងៃដែលនាងធ្វើទានជាមួយព្រះអង្គមុនការត្រាស់ដឹងហ្នឹងគឺជាថ្ងៃដែលបានបន់ដោយការដែលព្រះអង្គត្រាស់ដឹងដែរ
ទានរបស់នាងចន្ទដែលថ្វាយកាលដែលព្រះអង្គមុននឹងប្រេនពៀននិងទានរបស់នាងសុជាតាដែលធ្វើមុនព្រះអង្គបានត្រាស់ដឹងបានផលស្មើគ្នាញាតិញោមញាតិញោមធ្លាប់ឮនាងចន្ទណាចន្ទសូការៈនោះណាញាតិញោមហើយមានចាស់ចាស់ខ្លះថ្មកណ្ដៅតូចតូចគាត់និយាយគ្នាគាត់គាត់ថាព្រះអង្គបានជាប្រេនពៀនដែលសាននាងចន្ទនឹងដាក់ក្បាលជ្រូកដាក់ថ្នាំពុលធ្លាប់ឮអញ្ចឹងឯងតាមមកពីសោយក្បាលជ្រូកហ្នឹងហើយបានព្រះអង្គនឹងបរិណិពានព្រះអង្គធ្លាក់ឈាមរហូតតាមពិតទៅនាយចន់មានដាក់ថ្នាំឯណានាយចន់ធ្វើពេលហ្នឹងបានបន់ច្រើនណាស់ញាតិញោមច្រើនមុនពេលព្រះអង្គអស់ប្រជញ្ញហើយនាងសុជាតាធ្វើទានកាលនោះគឺបានបន់ច្រើនដោយព្រះអង្គបានត្រាស់ដឹងដែរហើយនាយចន់មិនបានដាក់ថ្នាំអីទេកុំយល់ច្រឡំណាញោមណាតើមិនបានដាក់ថ្នាំបានអីទេទានតែនាងចន់ធ្វើហ្នឹងគឺល្អណាស់ញាតិញោមរហូតដល់ព្រះអង្គប្រេនពៀនទៅនោះគឺជាពាក្យដែលគេចចាមរាមឯងព្រះអង្គត្រូវដល់កាលវេលាព្រះអង្គប្រេនពៀនទេឥឡូវបន្តរឿងព្រះយុហន្តិចទៀតញោមលេតើពេលព្រះអង្គបានទទួលបាយាសហ្នឹងព្រះអង្គបានភីកនឹងញាតិញោមយកទៅផ្សងនៅនឹងស្ទឹងនៃរញ្ញជរាថាបើសិនជាអាត្មាឯងបានត្រាស់ដឹងថ្ងៃហ្នឹងមែនសូមភិក្ខុនឹងអណ្ដែតប្រច្រាស់ទឹកតែបើសិនជាមិនបានត្រាស់ដឹងទេសូមភិក្ខុនឹងអណ្ដែតទៅបណ្ដោយទឹកចោះដាក់បណ្ដែតទៅភិក្ខុនឹងឡើងកឹកទៅខាងលើទឹកញាតិញោមអស្ចារ្យអត់មានអ្នកទាញអត់មានអ្នកចងខ្សែដូចក្នុងរឿងកុហកទេញាតិញោមតាមទូរទស្សន៍ខ្លះគេប្រាប់វេទមន្តនឹងរឿងកុហកដែរតែនោះគឺដាក់ហើយគឺមិនដែតឡើងកឹកដល់ប្រច្រាស់ទឹកចឹងតែហ្មងបានចំនួន80ហាត់ហើយក៏លេចចុះទៅទង្គិចភីក3របស់ព្រះកោនាគមโนព្រះកាសបោព្រះកាសបោអញ្ចឹងចូលទៅខាងក្រោមហ្នឹងទៅទង្គិចគ្នាលាន់គ្រឹងទៅស្ដេចកាលនាគក៏ភ្ញាក់ឡើងហើយមិនលើពាក្យថាម្សិលមិញព្រះអង្គត្រាស់ដឹងម្អងថ្ងៃនេះត្រាស់ម្អងទៀតហ្នឹងញោមស្ដេចនាងហ្នឹងគេថាអញ្ចឹងញោមអីពីម្សិលប្រពន្ធត្រាស់ដឹងម្អងឥឡូវត្រាស់ដឹងទៀតណាហើយគេដេកលក់ទៀតដល់ឥឡូវពងដេកទេមិនតាន់ភ្ញាក់ទេញោមតាមដំណើររឿងហ្នឹងតប្រពន្ធត្រាស់ទៀតបានស្ដេចកាលនាងហ្នឹងបានភ្ញាក់ម្ដងទៀតទៅបានព្រះអង្គបានត្រាស់ដឹងនៅធរក្រោយមករៀបរាប់ប្រវត្តិហ្នឹងដោយសង្ខេបពេលដែលព្រះអង្គសម្ដែងព្រះធម្មចក្រកប្បវត្តនៈសូត្រប្រោះចំពោះបញ្ចវគិរទាំង5ព្រះអង្គរួចក្នុងក្រុងពារាណសីបិតារបស់ព្រះយុះគឺជាសិទ្ធិនាងសុជាតាគឺជាសិទ្ធិនីញាតិញោមអ្នកមានទ្រព្យសម្បត្តិតាំងពីបានព្រះយុះ20ឆ្នាំហើយកសាងប្រាសាទ3ឲ្យបត់ញាតិញោមញោមឬអត់កសាងប្រាសាទ3ឲ្យបត់ប្រាសាទទី1ប្រាសាទសម្រាប់រស់នៅក្នុងរដូវត្រជាក់ប្រាសាទទី2គឺប្រាសាទសម្រាប់រស់នៅពេលរដូវភ្លៀងប្រាសាទទី3ប្រាសាទសម្រាប់រស់នៅនៅរដូវក្តៅមាន3ប្រាសាទតាមរៀបរាប់ក្នុងបច្ចៈរឿងប្រវត្តិរបស់ប្រាសាទនឹងមិនខ្ពស់ពេកមិនទាបពេកសសរមិនខ្ពស់ពេកមិនទាបពេកជាន់កម្ពស់នៃជាន់ហ្នឹងมันខ្ពស់ពេកมันទាបពេកហើយតម្រូវចិត្តរបស់ព្រះយុះហ្នឹងណាញាតិញោមបើថា
ខែតិចអញ្ចឹងទៅប្រាសាទហ្នឹងចូលទៅដល់អត់តិចទេញាតិញោមពរាយើងល្ងាចូលក្នុងប្រាសាទហ្នឹងទៅអត់ល្ងាទេតែបើសិនជាក្តៅចូលទៅដល់ក្នុងប្រាសាទហ្នឹងអត់ក្តៅទេតិចដូចយើងសម័យបច្ចុប្បន្នអញ្ចឹងដើរពីឆ្ងាយឆ្ងាយមកមកដល់យើងបើកម៉ាស៊ីនតិចមកដល់យើងបើកកង្ហារមកលែងក្តៅហ៎មែនទេញាតិញោមញោមមែនទេអាហ្នឹងឯងតែថាតម្រូវការរបស់ព្រះយុសហ្នឹងគឺបុតចង់បានអីគឺមេតាបេតាតម្រូវតាមបុតពេលណារដូវក្តៅចូលទៅក្នុងប្រាសាទហ្នឹងតិចពេលណារដូវភ្លៀងចូលទៅក្នុងប្រាសាទហ្នឹងឯងតម្រូវចិត្តថាពេលភ្លៀងហ្នឹងនោះដូចជាសក់នោះសក់ល្អនោះល្អអារម្មណ៍នោះវារំភើបតាមអ្វីដែលមេតាបេតារបស់ព្រះយុសហ្នឹងបានកសាងហើយបាននិយាយអំពីក្នុងគ្រួសាររបស់ព្រះយុសជាពិសេសក្នុងប្រាសាទ3ហ្នឹងញាតិញោមគឺអត់មានមនុស្សប្រុសនៅទេសំបីតែបិតាហ្នឹងទៅម្ដងម្កាលទេអត់មានទៅញឹកញាប់អីទេគឺសុទ្ធតែស្រីសុទ្ធណែញាតិញោមញោមល្អទេគិតទៅល្អណាស់ណាស់ញោមណោះប្រុសមានតែមួយណាលោកតាឮទេលោកតាមានតែប្រយោជន៍មួយក្រៅពីនឹងស្រីសុទ្ធញាតិញោមមើលតាហើយតម្រូវការប្រាសាទទាំង3ប្រាសាទខែតិចប្រាសាទខែភ្លៀងប្រាសាទខែក្តៅមានយប់ឡើងមានដោតន្ត្រីរាំកំដរបុតចង់បានអីឲ្យនឹងកូនបោះសិទ្ធីមានអ្នកបម្រើឆ្វេងអ្នកបម្រើស្ដាំហើយបម្រើទាំងព្រឹកបម្រើទាំងល្ងាចបម្រើទាំងយប់ប៉ុន្តែនៅក្នុងរាត្រី1ញាតិញោមក្នុងរាត្រី1ព្រះយុសហ្នឹងក៏បានលងលក់មុនរបាំតែលេងមិនទាន់ចប់លងលក់ទៅពួករបាំចេះតែប្រគំចេះតែលេងទៅដល់តែព្រះយុសបានលក់ហើយក៏ឈប់លេងទៅហើយក្នុងប្រាសាទមានដុតភ្លើងប្រងព្រាតអត់បានពលុតភ្លើងទេរាត្រីមួយហ្នឹងគឺភ្លើងកំពុងតែភ្លឺហើយគាត់ក៏លក់ពីពលុបទៅមនុស្សយើងធ្លាប់សម្រានម៉ោងមកដណ្ដប់យប់លក់ភ្ញាក់ឡើងម៉ោង5ម៉ោង6ព្រឹកឧទាហរណ៍ណាញោមចុះបើសិនលក់ម៉ោង8យប់តើអាចភ្ញាក់ម៉ោង5 6ព្រឹកវិញទេញាតិញោមមើលជួយថ្លឹងថ្លែងគ្នាតិចមើលឧទាហរណ៍ណាញោមធ្លាប់សម្រានរាល់យប់ម៉ោងប្រហែលញោមចាស់សម្រានម៉ោងប្រហែលម៉ោង8កន្លះយប់ហ៎ហើយលោកយាយសាអ៊ុនសម្រានម៉ោងប្រហែលម៉ោង9ចោះចៃដនយើងធ្លាប់សម្ដានម៉ោង9យើងត្រូវភ្ញាក់ម៉ោង4ចិត្តភ្លឺឧទាហរណ៍ណាចឹងថ្ងៃហ្នឹងដូចអស់កម្លាំងដាក់ម៉ោង7លក់ទៅតាមម៉ោង4ភ្ញាក់ឬក៏ម៉ោង2ម៉ោង3ភ្ញាក់ញាតិញោមអាហ្នឹងវាសងគ្នាឧទាហរណ៍ថាញោមធ្លាប់សម្ដានម៉ោង10យប់ថ្ងៃនេះស្រាប់តែអស់កម្លាំងដាក់ម៉ោង7យប់ញោមមិនអាចភ្ញាក់ម៉ោង4ដោយការម៉ោង10ទេត្រូវញោមភ្ញាក់ម៉ោង1ឬក៏ម៉ោង2ដល់10ហ៎មែនទេញាតិញោមតបញាក់ឡើងហីថ្ងៃនេះដូចអស់កម្លាំងដាក់ទៅលក់ទៅមកតបញាក់ឡើងតាំងមើលកូនមើលចៅអត់មានរៀបចំនេះរៀបចំនោះឯងអស់កម្លាំងពេកដាក់ទៅលក់ភ្លឹងទៅព្រះយុសអញ្ចឹងដែរមានបានទៅមើលរបាំចប់អីថ្ងៃហ្នឹងដាក់ទៅភ្លឹបទៅលើស្រាប់ញាក់ឡើងកដាលអត្រៀតញាតញោមរត់ដល់ញាក់ភ្លើងថ្ងៃហ្នឹងញាក់កដាលអត្រៀតចប់ញាក់ឡើងកដាលអត្រៀតដល់ភ្លើងក៏ពួកអ្នករបាំមានតន់ពន្លត់អីនៅភ្លើងពេញនៅប្រាសាទហ្នឹងភ្លើងមិនមែនមានភ្លើងអគិសនីភ្លើងអីចឹងទេភ្លើងដូចចាស់ពីដើមគេដុតអីញាតញោមច្រឡោះហ៎ភ្លឺប្រងព្រៀនចឹងស្រាប់តែ
ស្រីរបាំស្រីស្រីហ្នឹងគាត់សម្រានថ្ងៃហ្នឹងមិនដឹងថាយ៉ាងណាបានព្រះយុសបានពិចារណាឡើងមើលពាក់កណ្ដាលត្រិតក្នុងប្រាសាទសត្វសាសពអារម្មណ៍វាយល់អញ្ចឹងណាត្រូវវិញ្ញាណហ្នឹងត្រូវនិស័យដែលត្រូវបានត្រាស់ដឹងធម៌ហ្នឹងចាស់ខ្លាតើចាស់ខ្លាងើបឡើងឃើញប្រាសាទសត្វសាសពមនុស្សស្រីខ្លាសម្រានទៅសមុខខ្លាក៏តាគៀនខ្មែងខ្លះក៏ហៀទឹកមាត់ខ្លះក៏សខៅសម្ពន្ធខ្លះក៏ដេកអាការៈវិមិនល្អដូចតំណើព្រះអង្គចេញបុស្សហ្នឹងញោមព្រះបរមពុទ្ធិស័តចេញបុស្សអញ្ចឹងអត់ញោមហ្នឹងហើយតំណើដូចគ្នាអញ្ចឹងឯងឃើញអញ្ចឹងពីក៏ទៅលែងនៅជាមួយសាកសពឯងញោមឈប់នៅជាមួយសាកសពឯងកន្លែងនេះវឹកវរណាស់កន្លែងនេះមិនល្អទេកន្លែងនេះវឹកវរណាស់ទាំងពាក់កណ្ដាលអាត្រៀតរត់ចេញអំពីប្រាសាទហ្នឹងទៅញោមញោមញោមឯងលឺអត់ទាំងពាក់កណ្ដាលត្រៀតណាញោមយើងមើលចេញពីប្រាសាទទាំងយុគម្នាក់ឯងតែហេបតហប់តែហេបតហប់មិនទាន់បានសោកអាវ័យត្រឹមត្រូវបងពាក់បានស្បែកជើងមាសមកគូទៅហើយឃើញប្រាសាទហ្នឹងគឺសាសាសពទាំងអស់អត់ឃើញល្អទេចូលទៅដល់ពាក់ស្បែកជើងមាសហ្នឹងចូលទៅដល់ក្នុងព្រៃអេសេបតនៈមិគទាយវ័នណាព្រះអង្គពង្គំនៅក្នុងហ្នឹងញាតញោមកលែងនឹងព្រះអង្គសម្ដែងធម្មចក្រកបវត្តនៈសោតប្រោបញ្ចវគិរព្រះញ្ញាកោនដញ្ញៈព្រះវម្បៈព្រះពតយៈព្រះមហានាមព្រះសិជីបានសម្ដែងធោះហើយកាលនោះមានព្រះអរហន្ត6អង្គណាញាតញោមហ្នឹងហើយបាន6អង្គតែលពេលបាន6អង្គកាលនោះក្នុងថ្ងៃរាត្រីយប់ដែលព្រះយុសចេញទៅរត់ទៅព្រៃអេសេបតនៈមិគទាយវ័នព្រះអង្គកំពុងតែចង្ក្រំក្នុងព្រៃហ្នឹងព្រៃនឹងបច្ចុប្បន្នឈ្មោះថាសារៈធនិតញាតញោមបច្ចុប្បន្នឈ្មោះអញ្ចឹងណាចូលទៅដល់ព្រៃនឹងទៅក៏ព្រះដ៏មានវិភាកព្រះអង្គឃើញដំណើរយោមកពីចម្ងាយហើយទន្ទិញអញ្ចឹងឯងទន្ទិញចាំមាត់ទីនេះវឹកវរទីនេះវឹកវរណាស់នៅមិនកើតទេទីនេះវឹកវរណាស់នៅមិនកើតទេទន្ទិញតែអញ្ចឹងតាមផ្លូវទៅរហូតញាតញោមវឹកវរណាស់នៅមិនកើតទេខ្ញុំវឹកវរណាស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គគង់នៅក្នុងទីចង្ក្រមឃើញព្រះយុសធ្វើដំណើរមកពីចម្ងាយហើយក៏ព្រះអង្គចេញចាកអំពីទីចង្ក្រមទៅគង់លើពុទ្ធាសនៈដ៏ត្រឹមត្រូវស្អាតបាតព្រះយុសនឹងទន្ទេញនឹងលហោដើរមកដល់មុខព្រះដ៏មានវិភាកវឹកវរណាស់កន្លែងនេះវឹកវរណាស់លែងដល់ទីនេះវឹកវរណាស់ទៅបានព្រះដ៏មានវិភាកព្រះអង្គមានព្រះពុទ្ធិកាទៅមនាលយោស័កកលបុត្រទីណាជាទីវឹកវរទីណាជាទីមិនល្អទីណាជាទីមិនប្រសើរតថាគតអាចជួយបានជួយកន្លែងទីដែលវឹកវរនោះឲ្យទៅជាទីកន្លែងដែលលែងវឹកវរវិញទីដែលធ្លាប់តែរញ៉េរញ៉ៃឲ្យទៅជាទីកន្លែងដែលល្អវិញតើព្រះយុសនឹងវឹកវររឿងអីរៀបរាប់ប្រាប់ព្រះអង្គទីនេះជាកន្លែងមិនល្អជាទីកន្លែងវឹកវរព្រះអង្គក៏លើកឡើងនៅពធសំដែងញាតញោមព្រះអង្គសំដែងនោះព្រះយុសដោះស្បែកជើងមាសຕົកចោលនៅនឹងមកគូនឹងស្បែកជើងដោះស្បែកជើងឲ្យដើរសណ្ដៅចូលទៅរកព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ពេលដែលព្រះយុសធ្វើដំណើរទៅដល់ព្រះដ៏មានវិភាកព្រះអង្គសំដែងធម៌សម្ដែងនៅអនុបពីកថា
រៀបរាប់តាមលំដាប់កាលនោះលើកលែងព្រះបញ្ចវគិ5អង្គចេញព្រះយុហនឹងឯងបានស្ដាប់ធម៌បន្ទាប់អំពីបញ្ចវគិឯងញាតិញោមកាលនោះព្រះអង្គមានតានសម្ដែងធម៌ទាំងព្រឹកទាំងល្ងាចអីសពគ្រប់អីញាតិញោមព្រោះក្នុងបឋមពោធិកាលព្រះអង្គទើបបានត្រាស់ដឹងសម្ដែងធម៌ប្រោះបញ្ចវគិហើយក៏សម្ដែងធម៌ប្រោះព្រះយុហនឹងអនុបពីកថាព្រះអង្គសម្ដែងអនុបពីកថាមាន5យ៉ាងទី1ទានអ្នកកថាពោលអំពីទានរៀបរាប់អំពីការធ្វើទានទី2សីលកថាពោលរៀបរាប់អំពីសីលទី3សក្កកថាពោលរៀបរាប់អំពីស្ថានសួគ៌ឋានសួគ៌នឹងយ៉ាងម៉េចយ៉ាងម៉េចរៀបរាប់ទី4កាមាទីនវកថាពោលរៀបរាប់អំពីទោសរបស់កាមទី5នេខណានិសង្សកថាពោលរៀបរាប់អំពីការចេញចាកកាមទៅបួសឥឡូវញាតិញោមស្ដាប់អនុបពីកថាត្រង់ទីនកថាបន្តិចណាញោមណារៀបរាប់ក្នុងទីនកថាបន្តិចពោលរៀបរាប់អំពីតម្លៃរបស់ទៀនគុណសម្បត្តិរបស់ទៀនណាញាតិញោមញោមស្គាល់ទៀនណាស្គាល់ទៀនណាចេះញោមឯងស្គាល់តែនណាតែនទៀនអូខែខ្លះគេអានតែនណាញាតិញោមទៀនហ្នឹងតស្អាតដាក់ណោណាញាតិញោមមិនមែនទៀនបត់នេះទេតប្រែមកតកាឲ្យប្រែមកតជូនប្រែមកតថ្វាយប្រែមកតប្រគេនក្នុងព្រះត្រៃបិដកព្រះសុត្តន្តបិដកលេខ44ត្រង់ទំព័រ76ដល់ទំព័រ80ត្រង់សីហសូត្រញាតិញោមព្រះតមិរភិរៀបរាប់អំពីទានកថាហ្នឹងទានកថាពោលតកតងអំពីគុណរបស់ទានហ្នឹងមានច្រើនប្រភេទអ្នកធ្វើទានទី1អ្នកធ្វើទានណាញាតិញោមគឺជាហេតុនៃសេចក្តីសុខទានហ្នឹងអ្នកធ្វើហ្នឹងជាហេតុនៅសេចក្តីសុខធ្លាប់ធ្វើទានទៅធម្មទានធ្វើទៅអមិសទានធ្វើទៅធ្វើអស់អស់ហលីងអស់ហលីងគ្មានសល់មួយគ្រាប់ធ្វើមែនទេញាតិញោមមែនទេញោមណាធ្វើអស់ហើយញាតិញោមអញ្ចឹងអ្នកដែលធ្វើទានទាំងអបាលមែនគឺជាហេតុនៃសេចក្តីសុខញាតិញោមមែនចឹងហើយបានព្រះអង្គសម្ដែងរៀបរាប់ពោលអំពីទានហ្នឹងឲ្យព្រះយុសស្ដាប់ហើយអ្នកធ្វើទានហ្នឹងគឺជាគុណជាតិញ៉ាំងឲ្យបានសេចក្តីសុខផងដែរចេះធ្វើយ៉ាងម៉េចទៅបានសុខចាំបើអ្នកកំណាញ់សុខអត់ទេញាតិញោមអ្នកកំណាញ់សុខឯងក៏មិនសុខសុខអត់សុខតែមិនសុខដូចមិនសូវដែរលឹងលពេះលប៉ោះអញ្ចឹងហេងសយដែរដីកូនអើយសុខតែមិនសុខអត់សុខទេណាញាតិញោមហេតុអីបានមិនសុខមកអំពីកំណាញ់ស្វាត់បានឲ្យសុខណាញោមណាទៀនក៏មិនទៅធ្វើចំណាយទ្រព្យធ្វើឲ្យបុគ្គលណាក៏មិនធ្វើឲ្យទៅសោកទុក្ខតែខ្លួនឯងចង់ញាតិមិត្តចង់បងប្អូនចង់មិត្តភ័ក្រម្រាក់ខ្លៅមានទុក្ខមានភ័យមានអន្តរាយមិនសូវអើពើមិនសូវខ្វល់តែមិនសូវខ្វល់ហ្នឹងវាអត់សូវមានញាតិដែរមែនទេតែបើខ្វល់គេបែរតាណាបែរមានញាតិដែរណាញោមណា
ចឹងហើយបានបើសំដែងហេតុនៃសេចក្តីសុខហ្នឹងគឺការធ្វើទានទានហ្នឹងឯងជាហេតុនៃសេចក្តីសុខមួយទៀតទានគឺជាមូលនៃសម្បត្តិទានណាញាតិញោមជាមូលនៃសម្បត្តិមូលណាមូលលក្ខប្រែមកទៅឫសគល់ជាឫសគល់នៃទ្រព្យសម្បត្តិអ្នកធ្វើទានឥឡូវយើងមើលដំណើរសម័យពុទ្ធកាលនរណាខ្លះដែលបានធ្វើទានដោយជាសេដ្ឋីអនាថបណ្ឌិកាគាត់ធ្វើទានរហូតដល់អស់ពីខ្លួនណាញាតិញោមធ្វើវត្តផងកសាងសាលាសន្សំបុណ្យ45កន្លែងពីក្រុងរាជក្រឹសមកផងបុណ្យឆ្លងគាត់យូរហើយទំនុកបំរុងវិខុសង្ឃមកព្រឹក2000ព្រះអង្គផងហើយយើងធ្វើដូចហ៎តាមអង្គហ្នឹងមិនដឹងយ៉ាងម៉េចផងរាល់ថ្ងៃណាញោមណាថ្ងៃខ្លះមានលោកមកបិណ្ឌបាតហេងសួយអត់ទៀតណាតាអញ្ចឹងតាមអង្គហេងសួយអត់បានផងចិត្តតម្រង់ដោយលោកសេដ្ឋីលេងមកព្រឹក2000អង្គមកព្រឹក2000អង្គញាតិញោមអស់ហលីងទ្រព្យសម្បត្តិញាតិញោមមើលទេវតាម្អងគេក្រាន់គេមកប្រាប់លោកសេដ្ឋីរក្សានៅខ្លោងទ្វារណាញោមអើយលោកសេដ្ឋីតម្រំឈប់ធ្វើទៀនណាឯងដូចអស់ច្រើនណាស់ឥឡូវឈប់ទៅឈប់ជ្រះថ្លាជាមួយសមណៈគោដំទៀតទៅងាកមករកទទួលទៀនងាកមកបើកអាជីវកម្មងាកមកដើរទីលុយទីអីដែលគេខ្ចីវិញទៅទេវតាហ្នឹងមកប្រាប់ក្នុងបំណងអញ្ចឹងលោកសេដ្ឋីនេះក៏ប្រាប់ទៅទេវតាណាទេវតាអ្នកឯងបើមិនរីករាយនឹងបុណ្យរបស់យើងទេបើអ្នកឯងមិនពេញចិត្តក្នុងការធ្វើបុណ្យរបស់យើងទេចូលអ្នកឯងនឹងទៅនៅឯណានៅចោះយើងលែងឯងនៅខោងទ្វារយើងទៀតដែរគេថាទេវតាកំសត់ទេតាណាញោមណាញោមណាទៅកើតនឹងខោងទ្វារគេទេវតាគិតមើលអេបើបានបុណ្យកុសលអីទៅកើតជាន់ខ្ពស់តិចទៅកុំនៅខ្លោងទ្វារគេបើបាក់ណាណាញោមដោយទេវតានៅផ្ទះញោមអញ្ចឹងនៅផ្ទះហ្នឹងមានទេវតាទេវតានៅនឹងទសរផ្ទះទសរកឡោកណាញោមគេហៅមនាងផ្ទះអញ្ចឹងមានទេវតាអញ្ចឹងដែរតែផ្ទះលោកសេដ្ឋីខ្លោងទ្វារទី1ទេវតា1ខ្លោងទ្វារទី2ទេវតា2ខ្លោងទ្វារទី3ទេវតា3ទេវតាហ្នឹងមកប្រាប់ញាតិញោមធ្លាប់នៅផ្ទះឈើអីមានធ្នឹមកដាលញោមធ្លាប់សម្ដាននៅកដាលធ្នឹមធ្លាប់គេថាមនាងផ្ទះចង្កត់ហ្នឹងធ្លាប់លើហ៎ធ្លាប់ហ៎ហើយធ្លាប់ខ្លួនឯងដែររឿងសម្ដានលក់បំភ្លឹបរឿងញាក់ព្រើតហ្នឹងញាតិញោមធ្លាប់ហ៎ហ្នឹងហើយទេវតារក្សានៅខ្លោងទ្វារហ្នឹងមកប្រាប់លោកសេដ្ឋីសេដ្ឋីដេញចេញទៅលែងមានកន្លែងនៅបាត់ចុះកើតដោយសារបុណ្យគាត់នៅខ្លោងទ្វារតើគេដេញចេញមានកន្លែងណានៅតពឹងទេវតារក្សានៅស្វេតឆាត់ជួយផងជួយរកកន្លែងឲ្យខ្ញុំផងអង្វរលោកសេដ្ឋីផងទេវតាអ្នករក្សាស្វេតឆាត់ព្រះបរមរាជវាំងតែទេយើងមិនដឹងទៅអង្វរអ្ហ្មិចទេតពឹងទេវតាស្ដេចទេវតាទាំង4ព្រះបាទថតរដ្ឋវរូបកវរលហកកវេរៈទេយើងក៏មិនដឹងណាទៅពឹងព្រះអិនស្ដេចទេវតាទៅដល់ពឹងព្រះអិនឲ្យព្រះអិនជួយព្រះអិនតែយើងក៏មិនហ៊ានជួយដែរគេជាព្រះអរិយបុគ្គលគេបានធ្វើទានតែឯងទៅរារាំងទានរបស់គេសទ្ធារបស់គេខំធ្វើឥឡូវបើចង់ឲ្យលោកសេដ្ឋីឲ្យកន្លែងនៅវិញចូលអ្នកទៅរកទ្រព្យសម្បត្តិឲ្យពេញឃ្លាំងលោកសេដ្ឋីវិញដែរហើយសុំទោសលោកសេដ្ឋីបាននៅវិញមានឯណាញោមមកវិញហ្នឹងកាន់ធ្វើជានាយឃ្លាំងមើលបញ្ជី
កាសេដ្ឋីមានតែខ្វល់អ្នកខ្ចីប្រាក់ប្រមាណឯណាញាតិញោមទេវតាមកវិញនិមិត្តខ្លួនទៅនីឃ្លាំងដើរទីប្រាក់គេអ្នកខ្ចីខ្ចីរបស់សេដ្ឋីទាំងបានម៉ានណាញោមយកទាំងចុងទាំងដើមយកទាំងចុងទាំងដើមហើយទ្រព្យសម្បត្តិបាក់ទៅតាមទលេហូចាក់ទៅក្នុងសមុទ្រអស់18កោដមាសនោះទៅប្រមូលមកវិញទ្រព្យសម្បត្តិណាអត់ម្ចាស់ប្រមូលមកវិញដាក់ឡើងពេញឃ្លាំងមាសដូចមុនដដែលឃើញទេញាតិញោមអ្នកធ្វើទៀនរមែងបាននៅមូលនៃទ្រព្យសម្បត្តិដោយសេដ្ឋីអនាថបណ្ឌិកៈអញ្ចឹងទៀនកថាក្នុងការរៀបរាប់ពីទៀនទៀនក្នុងគុណរបស់ទៀនទី3គឺជាទីតាំងនៃភោគៈទាំងឡាយអ្នកធ្វើទៀនណាញាតិញោមជាទីតាំងនៃភោគៈទាំងឡាយអ្វីទៅជាទីតាំងរបស់ភោគៈការធ្វើទៀនណាញាតិញោមប្រៀបដូចជានាំទ្រព្យចេញពីផ្ទះដែលភ្លើងកំពុងឆេះអញ្ចឹងតើញោមឥឡូវហ្នឹងនៅក្នុងផ្ទះដែលភ្លើងឆេះផ្ទះអីភ្លើងឆេះញោមគឺផ្ទះនៃរូបកាយហ្នឹងហើយភ្លើងកំពុងតែឆេះដឹងភ្លើងឆេះនៅញោមដឹងនៅឆេះអីខ្លះមើលសក់មើលតាំងនៅខ្ជុំរលូតឆេះដល់ផេះអស់ហើយមែនទេលោកយាយផេះហ្នឹងកាញ់ផេះហ៎តើនៅខ្មៅខ្មៅហ្នឹងនៅខ្ជុំឡើយណាញោមតែដល់ទៅសហ្នឹងផេះហ៎ហើយតែផេះហីចាស់ចាស់និយាយតែអត់ផេះហ៎ញាតិញោមតែបន្តិចទៀតលែងមានផេះហ៎ដុតខ្ទេចហីបានហីផេះអញ្ចឹងហ៎ឆេះចំសក់សក់សឆេះចំស្បែកស្បែកជ្រួញឆេះចំថ្មិញថ្មិញបាក់ឆេះចំភ្នែកភ្នែកស្វាំងភ្លើងឆេះរូបរាងកាយនឹងអស់តើជញ្ជូនទ្រពចេញនៅឥឡូវភ្លើងឆេះជញ្ជូនអីយើងត្រូវតែជញ្ជូនយករបស់ណាដែលយើងអាចទៅធ្វើផ្ទះបានទៀតជញ្ជូនអីមាសណាញោមណាញោមណាមីហើយដុល្លារមែនទេញាតិញោមដុល្លារហើយលុយអេលុយដុល្លារដូចគ្នាដែរតើលុយដុល្លារលុយរៀលអីណាដែលយើងដាក់ទុកក្នុងទូឯណាមាសប្រាក់ឯណាយើងប្រមូលអាណាសំខាន់សំខាន់តែភ្លើងប្រងឆេះកុំឲ្យវាឆេះអស់តាន់ជូនបានរបស់ថ្លៃថ្លៃហ្នឹងជូនយកទៅអស់សិនចាំបើភ្លើងឆេះអស់ហ្នឹងទៅយើងអត់ជូនចេញទេចោះក្រោយពេលដែលភ្លើងឆេះហើយបានអីយើងធ្វើផ្ទះទៀតហើយញោមចំពូវ៉ាន់ចាំបើឆេះអស់ហើយបានអីធ្វើទៀតអត់ទៅតែញោមណាចម្លើយតែខ្លីអត់ទៅទេទៅមានអីទៀតតែបើយើងបានជញ្ជូនហើយឆេះផ្ទះអស់ហើយទោះបីយើងបានធ្វើប៉ុណ្ណឹងទៀតក៏យើងធ្វើបានចិត្តប្រហែលហ្នឹងដែរព្រោះយើងបានយកទ្រព្យចេញហើយយ៉ាងណាមិញភ្លើងតែឆេះរូបរាងកាយខ្ទេចអស់ហើយបើយើងមិនខំជញ្ជូនអាទ្រព្យសម្បត្តិគឺការឲ្យទៀនហ្នឹងទេក្រោយពេលដែលឆេះរាងកាយម៉ត់ហើយបានអីទៅចោតេបរិសន្ធិដងលោកខាងមុខទៀតហើយបើអត់មានទ្រព្យនឹងទៅទេទៅចោតេកន្លែងមុខទៀតអត់មានខ្លំសាទេឧបមាមិនខុសអីដូចជាញាតិញោមដាំដើមឈើទេញាតិញោមធ្លាប់ដាំពោតទេអត់ទេអ្ហ៎អ្នកធ្លាប់បើអត់ដាំពោតទៅធ្លាប់ដាំដំណាំឯខុសនឹងដែរណាញោមណាដាំដើមស្វាយធ្លាប់ហ្នឹងដាំដូងឯធ្លាប់ហ្នឹងហ្នឹងឯងធ្លាប់អស់ហើយញាតិញោមចុះបើសិនជាយើងយកពូជនឹងទៅដាំឧទាហរណ៍ថាពូជពោតចាស់អ្នកដាំពោតច្រើនតាមចំការពូជពោតដែលយកទៅដាំហ្នឹងឯងពូជពោតហ្នឹងវាល្អហើយ
យើងយកទៅដាំវាឲ្យផលមកវាល្អហើយវាបានមកល្អហើយចុះបើសិនពូជនឹងវាអត់មានទេបានឲ្យយកទៅដាំឲ្យដោះញាតិញោមអត់មានពូជនៃមីននៃពោតទេតែដោះចេញពោតទេដោះចេញពោតទេអត់អត់មែនទេចឹងបានឲ្យតែបើសិនអត់ពូជពោតទេគ្មានឲ្យដោះទេណាញោមណាយ៉ាងណាមិញបងញោមអត់ពូជទៀនទេបានអីបេះពីពូជទៀននឹងមកវិញឥឡូវហ្នឹងអញ្ចឹងឯងបានតាសិលជាទួយានទៀនជាស្បៀងអាហារភាវនាដោយអាចារ្យណាស់ញាតិញោមអញ្ចឹងសិលជាទួយានទៀនជាស្បៀងអាហារជីវិតគឺជាដំណើរផ្លូវឆ្ងាយឯរូបរាងកាយជាសាលាដំណាក់អ្នកសាងគុណធម៌ពិតល្អឥតអព្រោះថាគ្មានអ្នកណាសាងជួសបានសិលមិនដែលចោលអ្នកដំណើរមនុស្សទេតើនារីចាក់ឋានរត់ចោលសិលធម៌ធ្លាប់ឲ្យសុខសានគប់ពីលនឹកស្មានតបានផុតភ័យបណ្ឌិតមិនដែលស្វែងរកក្តីសុខលើកំណត់ទុកនៃអ្នកដតីតែងប្រាប់ផ្លូវល្អទៀនដល់ប្រពៃដល់ជូនគ្រប់វ័យឲ្យចេះចាំផងអ្នកបានធ្វើទៀនពិតជាមានផលប្រៀបដូចនាំទ្រពចេញពីផ្ទះភ្លើងចេះទោះផ្ទះខ្ទេចអស់កោសលចំណេះសល់ទ្រពពិសេសសម្រាប់ផ្លូវឆ្ងាយណាស់ញោមណាឆេះឆេះទៅតែខ្ញុំបានសំទៀនហើយហើយតបរួចដល់ពីឆេះហ្នឹងខ្ទេចទៅខ្ញុំបានពូជសម្រាប់យកទៅក្នុងលោកខាងមុខទៀតផងដែរអញ្ចឹងអ្នកធ្វើទៀនគឺជាទីតាំងនៃភោគៈក្នុងចំណុចមួយទៀតអ្នកធ្វើទៀនគឺជាគ្រឿងការពារក្នុងវត្តដាក់សង្សារក្នុងចំណុចមួយទៀតអ្នកធ្វើទៀននឹងឯងគឺជាទីពួនពីការលំបាកពីការក្រអ្នកធ្វើទៀនអត់ក្រទេញាតិញោមមួយទៀតអ្នកធ្វើទៀននឹងគឺជាផ្លូវរបស់អ្នកប្រាជ្ញដែលបានដើរហើយយើងធ្វើទៀនយើងឲ្យទៀនរាល់ថ្ងៃហ្នឹងណាញោមអ្នកប្រាជ្ញមានព្រះសម្មាសម្ពុទ្ធព្រះអង្គបានឲ្យហើយអញ្ចឹងញោមពងតែដើរជាមួយផ្លូវព្រះហើយណាដឹងទេញាតិញោមណងាយដើរតាមព្រះហើយព្រះអង្គដើរផ្លូវនឹងហើយអីតាព្រះអង្គធ្លាប់ឲ្យទៀនព្រះអង្គធ្លាប់ធ្វើទៀននៅបារមីព្រះអង្គធ្លាប់ធ្វើទៀននៅឧបបារមីព្រះអង្គធ្លាប់ធ្វើទៀននៅបរមត្តបារមីអញ្ចឹងយើងដើរផ្លូវនឹងព្រះអង្គបានដើរយើងដើរតាមផ្លូវព្រះអង្គហើយសบายចិត្តទៅយើងដើរតាមព្រះអង្គចិត្តដល់កន្លែងផុតទុក្ខហើយណាញោមណាតើឲ្យបងញោមណាកំណាញ់ស្វត្តទេដើរតាមផ្លូវរបស់អ្នកពីឡាយណាញោមចង់ទៅផ្លូវពីលឯផ្លូវបណ្ឌិតហ្នឹងផ្លូវបណ្ឌិតទេណាតើអ្នកធ្វើទៀនមួយទៀតគឺទុកដូចជាស្បៀងក្នុងដំណើរផ្លូវឆ្ងាយដូចស្មាលើកឡើងបាញ់មិញអញ្ចឹងអ្នកធ្វើទៀនណាគឺជាស្បៀងសម្រាប់ដំណើរផ្លូវឆ្ងាយមួយទៀតទៀនដូចជាខ្សែសម្រាប់តោងយោងខ្លួនឯងមួយទៀតទៀនដូចជាអាសនៈមាសសម្រាប់ប្រដាប់កាយដោយរតនៈផ្សេងផ្សេងទៀនហ្នឹងគឺជាអលង្ការផងដែរអ្នកធ្វើទៀនគឺជាអលង្ការសម្រាប់តុបតែងសត្វសាងរាងកាយផងដែររៀបរាប់ក្នុងសីហៈសោតបិដកលេខ44ត្រង់ទំព័រ76មកដល់8គុណគឺក្នុងដំណើរប្រវត្តិរបស់ព្រះសីហៈសេនាបតីនឹងមានការពោលអំពីទៀនអ្នកកថានឹងច្រើនសូមញោមតាមដានបន្តទៀតសូមអនុមោទនាដល់ម៉ោងស្លេះហើយចប់ហើយណាញោមណាបើប៉ុណ្្នឹងចោះញាតិញោមការសម្ដែងធម៌ប្រវត្តិរបស់ព្រះយុះហ្នឹងសន្មតថាស្លេះប៉ុណ្្នឹងចោះចាំទៅបន្តកន្លែងផ្សេងទៀតទៅណាញោមណាការសម្ដែងធម៌ចប់ប៉ុណ្ណេះចំណុចណាខុសឆ្គងសូមញាតិញោមអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណ្ដាលអាភិបអ្នកសម្ដែងពធផងមុននឹងចប់ធម៌ទេសនាសូមលើកបុណ្យកុសលជូនចំពោះដល់លោកយាយឧបាសិកាកឹមសាអុន
បជន84សូមបានបុណ្យកុសលកូនចៅធ្វើឲ្យគង់ជាមលុបដល់ត្រជាសម្រាប់កូនចៅប្រុសស្រីទាំងអស់គ្នាជាស្រែបុណ្យរបស់កូនចៅប្រុសស្រីទាំងអស់គ្នាបានបំពេញបុណ្យផងម្យ៉ាងញាតិញោមទាំងអស់គ្នាស្ដាប់ធម៌នៅទីនេះទាំងស្ដាប់តាមវិទ្យុសំដំណាច់នៃបុណ្យកុសលជូនដល់ញាតិញោមទាំងអស់គ្នាដែលតាមមេគីតាមស្នាមដំណើររបស់ព្រះមហាសាវកទាំង80ព្រះអង្គទីបំផុតនៃជាតិសូមរួចចាក់ទុកដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាដល់60ហើយនៅលោកលោកប្រុសអីទៀតដូចប្របាក់ស្ដាប់ដែរនឹងមិនថាអីទេណាគ្រាន់ថាបើបានថ្វាយខ្លួនជាឧបាសកបានថ្វាយខ្លួនជាឧបាសិកាហើយពួកគ្រាន់ជាងឈ្មោះឯកឧត្តមគ្រាន់ជាងឈ្មោះអកញ្ញាក្រានជាងឈ្មោះលោកជំទាវព្រោះសម័យព្រាំងបានឈ្មោះឧបាសកមួយមួយតាល់តែអ្នកនោះនឹងចូលទៅគៀកព្រះរតនត្រ័យបកុលកាយថ្វាយខ្លួនចំពោះព្រះរតនត្រ័យសូមយកនៅព្រះរតនត្រ័យជាទីពឹងទីរលឹកឈ្មោះថាជាឧបាសកឈ្មោះថាជាឧបាសិកាមែនទេចា៎ញោមហើយបើសិនជាយើងបានថ្វាយខ្លួនហើយយើងនៅអៀនចង់ដាក់ទៀតអាហ្នឹងជារឿងរបស់ញាតិញោមទេពុទ្ធសាសនាទាំងមូលណាញាតិញោមព្រះអង្គអត់មានផ្ដាំផ្ញើទៅលើលោកលោកស្រីទេព្រះអង្គអត់មានផ្ដាំផ្ញើទៅហោសាសនាតថាគតពឹងទៅលើលោកពឹងទៅលោកស្រីពឹងទៅលើអ្នកនាងកញ្ញាយុវជនយុវនារីព្រះអង្គអត់ផ្ដាំផ្ញើអីទេញាតិញោមព្រោះអ្នកទាំងអស់ហ្នឹងជួយត្រដងសាសនាអត់ល្អអញ្ចឹងព្រះអង្គផ្ដាំលើអ្នក4ពួកភិក្ខុនៃឧបាសកឧបាសិកាអញ្ចឹងមែនទេញាតិញោមអញ្ចឹងអត់ណាហើយចាំមិនក៏ព្រះអង្គមិនផ្ដាំតើអស់សាសនាតថាគតគ្រប់5000ព្រះវស្សានៅលើលោកលោកស្រីអ្នកនាងកញ្ញាយុវជនយុវនារីបានជួយត្រដងសាសនានឹងទៅបានអត់ទេគឺព្រះអង្គផ្ដាំផ្ញើសាសនាຕົកនៅលើបរិស័ទ4ពួកចុះនៅណា4ពួកនៅស្រុកណានៅតែស្រុកព្រះនឹងទេហ៎នៅស្រុកខ្មែរយើងអត់ទេហ៎ស្រុកខ្មែរក៏តែមានញាតិញោមស្រុកខ្មែរឲ្យតែអ្នកណាយកបរតនត្រៃជាទីពឹងទីរលឹកយកពុទ្ធពធប្រសង់ជាទីពឹងទីរលឹកអ្នកនឹងជាឧបាសកអ្នកនឹងជាឧបាសិកាចឹងសូមញាតិញោមកុំខ្លាចពាក្យឧបាសិកាអីណាញោមនិយាយណាញោមនិយាយហើយកុំខ្លាចឧបាសិកាអីហើយញោមតាអញ្ចឹងដែរកុំខ្លាចឧបាសកអីប្រហែលអាត្មាគ្រប់ព្រះអង្គខ្ញុំកណាអាត្មាលោកម្ចាស់ព្រះអង្គរាលោកម្ចាស់ព្រះអង្គគង់ខាងនេះហើយលោកម្ចាស់ច្រើនអង្គទៀតលោកនៅក្មេងៗអត់ខ្លាចឈ្មោះភិក្ខុនៃឈ្មោះសាមណេរអីផងហ្នឹងញាតិញោមព្រោះអ្នកទាំង4អ្នកហ្នឹងដើរតួសាមគ្គីគ្នាជួយពុទ្ធសាសនាមិនងាយទេញាតិញោមបានកើតមកទាន់ព្រះរតនត្រ័យហើយបានធ្វើបុណ្យជាមួយពុទ្ធសាសនាមិនងាយទេយើងមើលមិនខ្វះទេញោមមនុស្សលើលោកនេះតើកើតមកហើយតាន់ពុទ្ធសាសនាហើយមិនខ្វល់រឿងបុណ្យរឿងទានមិនខ្វល់រឿងសិលមិនខ្វល់រឿងទានមិនខ្វល់រឿងស្ដាប់លោកទេជឿតែច្រើនណាស់ញាតិញោមជឿច្រើនអត់
ឥឡូវហ្នឹងអ្នកដែលអញ្ជើញមកហ្នឹងអ្នកស្នេហាពុទ្ធសាសនាមែនទេញ៉ែនេះណោះអ្នកដតេដតេច្រើនទៀតគេមិនសូវខ្វល់ទេហុយបនស្អេះទៀនស្អេះលោកទេស្អេះកាពះនៅឃ្លានឡើយចាំកាពះឈប់ឃ្លានចាំតរលោកទេអូកាពះលែងឃ្លានងាប់បាត់ណាណាស់ញោមណោះតែគេនិយាយចេះទៀតគេថាចេះចូលកាន់ពុទ្ធសាសនានៅរកបានអញ្ចឹងអត់ទាន់ចូលទេស្ដាប់ធေါ်ស្ដាប់អាអីនៅសុំសិលអីសុំសិលទៅអីបើនៅរកបានអញ្ចឹងចាំដល់ដំណាក់ការរកលែងបានចាំទៅចូលវត្តឥឡូវនៅរកបាននៅកៅផ្សិនអីប្រសពថាដែរតាណាញោមណាបាទអាត្មាជាថាបដើបដើទៅវិញអាត្មាថាចោះរកបានមិនមកវត្តផងតម្រុំរកលែងបានគិតតែម៉េចមែនទេញាតិញោមរកបានអត់នឹកវត្តផងណាអីចុះតម្រុំរកលែងបានលោកស្ញែងគ្រប់អង្គណាបាទអាហ្នឹងហើយតាចាំថ្ងៃនេះចាំថ្ងៃនោះនឹងវាអត់ប្រកាសទេពុទ្ធដីកាព្រះអង្គសម្ដែងថាម៉េចតាកិច្ចមានតាពាំងកោចញ្ញេមរណងសវេបើតានឹកឃើញធ្វើកិច្ចអីធ្វើឲ្យកុំຕົកចាំស្អែកព្រោះស្អែកអត់ដឹងថ្ងៃទេញោមព្រោះសេចក្តីស្លាប់អត់មានដឹងថ្ងៃស្អែកទេយើងអាចក្រងបានញោមប្រុសញោមស្រីញោមចាស់ញោមក្មេងក្រងបានស្អែកគិតទៅផ្សារស្អែកគិតទៅក្រេតនីស្អែកគិតទៅទិញបន្លែនេះបន្លែនោះស្អែកគិតធ្វើនេះធ្វើនោះញោមអាចក្រងបានចុះញោមមានគិតទេស្អែកឯងងាប់មានគិតដែរគិតទេអត់ទេស្អែកគិតងាប់លេងលោមើលអត់ដែរគិតផងមែនទេញាតិញោមតាលោកទេរាល់ថ្ងៃហ្នឹងក៏តែដឹងថាថ្ងៃណាងាប់ដែរញាតិញោមអញ្ចឹងមនុស្សយើងគ្រប់គ្នាហ្នឹងអាចព្យាករបានទៅមុខថាថ្ងៃនេះថ្ងៃនេះចេះទៅតែញោមព្យាករសេចក្តីស្លាប់អត់ទាន់មានទេចឹងហើយបើនឹកឃើញជ្រះថ្លាអីហ្នឹងធ្វើឲ្យទៅណាញោមណាកុំចាំស្អែកអីកុំចាំខែក្រោយអីកុំចាំកាពះនៅឃ្លានអីកុំចាំរបានអីនឹកឃើញពេលណាធ្វើពេលហ្នឹងនឹកឃើញជ្រះថ្លាពេលណាធ្វើពេលហ្នឹងទៅបានបុណ្យកុសលហ្នឹងញាំងសន្តានចិត្តហ្នឹងឲ្យវាស្អាតអាត្មាលើកឡើងសម្ដែងធម៌បន្តបន្តិចនិយាយអំពីអនុបពីកថារៀបរាប់ពីទានហើយដែលមានសម្ដែងក្នុងនៃនឹងច្រើនណាស់តែមាននៅក្នុងបៃដកលេខ44ត្រង់ទំព័រ76មករហូតដល់8គត់ដែលសម្ដែងក្នុងសៃហៈសោតក៏មានរៀបរាប់អនុបពីកថាដែរញាតិញោមត្រង់សៃហៈសេនាបតីប្រវត្តិរបស់លោកដែលពោរៀបរាប់អំពីអនុបពីកថាផងដែរឥឡូវរៀបរាប់ក្នុងទានអ្នកកថាទានអ្នកកថាគឺការពោលអំពីការធ្វើទានចុះការធ្វើទាននឹងយ៉ាងម៉េចការធ្វើទាននិយាយអំពីគុណរបស់ទាននឹងគឺទី1ជាហេតុនៃសេចក្តីសុខទី2គឺជាមូលនៃទ្រព្យសម្បត្តិទី3គឺជាទីតាំងនៃភោគៈទាំងឡាយទី4នឹងជាទីញាំងនឹងការពារនៅវត្តដាក់នឹងអ្នកធ្វើទៀនហើយទី5គឺជាទីកិច្ចពួនពីការលំបាកទី6ជាផ្លូវដែលអ្នកប្រាជ្ញទាំងឡាយបានដើរហើយទី7ទៀនទុកដូចជាស្បៀងក្នុងដំណើរផ្លូវឆ្ងាយអ្នកធ្វើទៀនណាញាតិញោមគុណសម្បត្តិរបស់អ្នកធ្វើទៀនធ្វើទៅសម្រាប់អញ្ចឹងទី8ហ្នឹងទៀននោះដូចជាខ្សែសម្រាប់តោងយោងខ្លួនឯង
ចឹងអ្នកធ្វើទៀនຕົកដូចជាខ្សែសម្រាប់តោងយោងខ្លួនឯងបើអត់ធ្វើទៀនទេអត់មានខ្សែសម្រាប់តោងយោងខ្លួនឯងទេបើអត់ធ្វើទៀននៅតែកំណែងស្វិតទេចប់ហើយញាតិញោមគ្មានខ្សែសម្រាប់តោងយោងខ្លួនឯងបានទេកំពឹងលើពេលចិត្តស្លាប់គេចងខ្សែមួយដាក់នៅលើក្បាលហើយគេទាញឡើងលើហ្នឹងថាទៅឋានសួគ៌ដែរណាអត់ទៅទេញាតិញោមធ្លាប់ឃើញពេលចិត្តស្លាប់គេចងខ្សែទៅលើក្បាលដំណេកណាអត់ដែរឃើញទេគេដាក់ធានជីកប្រមាណកម្ម7កម្មហើយគេដាក់ណោះឡើងទៅឋានសួគ៌អត់ដល់ទេដល់ត្រឹមដបូលលើធ្លាក់មកវិញញាតិញោមហើយយើងមិនបាច់ពឹងខ្សែតោងយោមចឹងទេតើតែយើងធ្វើទៀនទៅបានជាចំណែកថានេះការធ្វើទៀនហ្នឹងទុកដូចជាខ្សែតោងយោងហ្នឹងឡើងទៅលើបើអត់មានទៀនទេអត់សង្ឃឹមទេញាតិញោមទី8ទៀនដូចជាអាសនៈមាសប្រដាប់ដោយរតនៈផ្សេងផ្សេងដោយអត្ថាជាទីពឹងទីអាស្រ័យអ្នកធ្វើទៀនមានគ្រឿងប្រដាប់តើមានគ្រឿងប្រដាប់តាក់តែងសិតសាងរាងកាយហើយជាទីអាស្រ័យជាទីតាំងនៅក្នុងចំណុចទី10ទៀនដូចជាមហាប្រតិពីសម្រាប់តម្កល់នៅអាស្រ័យនៅទៀនណាលោកប្រៀបដោយផែនប្រតិពីយើងដើរលើនឹងបានយើងសម្រានបានយើងហូបបានញោមធ្វើការងារញោមដាំដោះញោមធ្វើតំណាំតំណោយសັບគ្រប់នៅលើនឹងបានដោយសារអីដោយសារតែមានប្រតិពីគឺផែនដីសេចក្តីនោះយ៉ាងណាទៀនក៏អញ្ចឹងដែរញាតិញោមដែលអាចញ៉ាំងឲ្យកុសលដោះបានកុសលធ្នាក់ទៀនកុសលធ្នាក់សិលកុសលធ្នាក់ភាវនាកុសលធ្នាក់គោរពកុសលធ្នាក់ខ្វល់ខ្វាយកុសលធ្នាក់ចែកកុសលធ្នាក់ស្ដាប់ធម៌កុសលធ្នាក់សំដែងធម៌កុសលធ្នាក់សមាទិដ្ឋិញ៉ាំងតិដ្ឋិឲ្យត្រង់ដែលអាចនៅបានអាស្រ័យលើមានការធ្វើទៀននឹងផងដែរអញ្ចឹងបានព្រះអង្គសម្ដែងអំពីទៀនជាខាងដើមណាញោមអនុបព្វីកថានោះគឺធ្វើទៀនតាមលំដាប់ក្នុងនៃសេចក្តីក្នុងបកាទី11គឺទៀនដូចជានាវាដោយអត្ថតែជាគ្រឿងចម្លងឲ្យផុតចាកទុកទៀននឹងគឺជានាវាឲ្យរួចចាកទុកអញ្ចឹងទៀនហ្នឹងទុកដូចជាស្បៀងអាហារអ្នកធ្វើទៀនគឺសម្រាប់ជិះនៅលើនាវាដែលធ្វើដំណើរទៅញាតិញោមដែលចម្លងទៅបើសិនយើងជិះនាវាជិះយានយន្តជិះអីក៏ដោយតែយើងអត់មានអាហារបរិភោគយើងទៅដល់កោដៅទេញាតិញោមទៅដល់អត់ទៅមិនដល់ទេហេតុអីបានទៅមិនដល់មកអំពីអត់មានអាហារសម្រាប់បរិភោគញោមចង់ទៅសៀមរាបញោមចង់ទៅរតនគិរីញោមចង់ទៅខេត្តឆ្ងាយៗញោមមានត្រឹមតែយានជំនិះជីប៉ុន្តែញោមអត់អីបរិភោគទៅកើតទេញាតិញោមអត់កើតទេហើយបើញោមមានអីបរិភោគហើយញោមអត់មានអីជីទៅកើតទេអត់ដូចគ្នាហើយចាំបើញោមមានអីបរិភោគហើយញោមមានអីជីហើយអ្នកដែលគេប្រាប់ផ្លូវអ្នកតម្រង់ផ្លូវអត់ស្គាល់ផ្លូវផងយើងអត់ស្គាល់ផ្លូវផងទៅដល់កោដៅដែលត្រូវទៅណាអត់ដូចគ្នាទៅមិនដល់បើស្គាល់ផ្លូវផងទោះបីមានអីជីក៏ដោយគេប្រាប់ទៅសៀមរាបទៅណាសៀមរាបនោះទៅតាមផ្លូវស្វាយរៀងគេប្រាប់ថាអញ្ចឹងយើងអត់ស្គាល់ផ្លូវទៅស្វាយរៀងគេបាក់ញាតិញោមមើលអាហ្នឹងហើយថាវាមិនស្គាល់ផ្លូវទៅម្ដងអញ្ចឹង3ហ្នឹងអាស្រ័យគ្នាទៀនសិលភាវនាគឺអាស្រ័យគ្នាយល់ទេញាតិញោម
តើទានសិលភាវនាហ្នឹងអាស្រ័យគ្នាបើអត់មានអាស្រ័យគ្នាទេគឺទៅអត់ដល់ដូចគ្នាក្នុងសេចក្តីដែលលើកឡើងអំពីទានហ្នឹងមានច្រើនប្រភេទណាស់ញាតិញោមតែរៀបរាប់ដោយចំណុចសង្ខេបខ្លីៗញាតិញោមអាចតាមដានមើលក្នុងសីហសូត្រត្រង់បិដកលេខ44ទំព័រ76មកដល់ទំព័រ80នឹងមានសេចក្តីពុស្ដាក្នុងនឹងច្រើនតែអាត្មារៀបរាប់អនុពពីកថាហ្នឹងដែលព្រះអង្គសម្ដែងរឿងហ្នឹងក្នុងអនុពពីកថាទី2រៀបរាប់អំពីសិលពលអំពីសិលសិលហ្នឹងយ៉ាងម៉េចបញ្យលពីទានច្បាស់ហើយឲ្យមនុស្សហ្នឹងជ្រះថ្លាជាមួយសិលកាលណាច្បាស់ពីទានមនុស្សចូលចិត្តក្នុងទានហើយចង់សាកសិលម្ដងបញ្យលអំពីសិលហើយរៀបរាប់អំពីឋានសួគ៌សំសិលហ្នឹងព្រះអង្គរៀបរាប់អ្នកសំសិលហ្នឹងរមែងទៅកាន់ឋានសួគ៌ហើយឋានសួគ៌ហ្នឹងមានអីឋានសួគ៌នឹងមានរបស់ទឹកឋានសួគ៌នឹងមានអាហារទឹកមានសម្បត្តិទឹកមានសម្បល់ទឹកមានរស់ទឹកសពគ្រប់ហ្នឹងហើយគឺការរៀបរាប់អំពីឋានសួគ៌មួយទៀតរៀបរាប់អំពីទោសរបស់កាមត្រង់ហ្នឹងហើយដែលឲ្យយុះហ្នឹងបានស្ដាប់ត្រង់រៀបរាប់ទោសរបស់កាមញាតិញោមការនៅជាមួយកាមហ្នឹងយ៉ាងម៉េចការប្រព្រឹត្តជាមួយកាមហ្នឹងយ៉ាងម៉េចហើយការរស់នៅដែលលីលំដោយសេចក្តីទុកនឹងយ៉ាងម៉េចរៀបរាប់នៅទោសរបស់កាមហើយទើបបានព្រះអង្គរៀបរាប់អំពីការចេញចាកកាមស្ដាប់អនុពពីកថាចប់ព្រះយោបានសម្រេចសោតាបណៈបុគ្គលក្នុងកាលនោះទៀតញោមព្រះយោបានសម្រេចសោតាហើយនិយាយអំពីនៅនឹងផ្ទះនៅនឹងប្រាសាទវេលាព្រឹកព្រៀងស្វាងរស្មីអរុណរះក៏រះឡើងនាងសុជាតាជាមាតារបស់ព្រះយុះហ្នឹងក៏ឡើងទៅលើប្រាសាទដែលបុតធ្លាប់នៅទីហ្នឹងស្រាប់តែទៅដល់ឯប្រាសាទទៅញាតិញោមរកបុតអត់ឃើញសួរស្រីរបាំសួរអ្នកបម្រើនៅប្រាសាទ3ណាញោមប្រាសាទខែតជាប្រាសាទខែភ្លៀងប្រាសាទខែក្តៅហើយអត់មានប្រុសប្រុសនៅទេប្រាសាទហ្នឹងសើស្រីស្រីសុទ្ធសួរនាងនេះក៏មិនដឹងសួរនាងនោះក៏មិនដឹងថាបុតយើងទៅណាបាត់បុតញាតិញោមបាត់បុតនាងសុជាតាចាប់ដើមចេញអំពីប្រាសាទទៅកាន់សំណាក់ស្វាមីទៅប្រាប់ស្វាមីថាបុតយើងមិនដឹងទៅណាទេបងឯងឥឡូវមិនដឹងថាទៅណាភ្ញាក់ឡើងពីព្រឹកព្រលឹមឡើងសួរអ្នកណាក៏តែមិនដឹងថាបុតទៅណាពេលដែលបាត់កូនយំហ្មងញោមមើលសួរដូចឆោតមើលបាត់កូនហើយបាត់ប្តីបាត់ណាយំច្រើនជាងគេញោមយំដូចគ្នាណាអូញោមម៉ែញោមកិត្តោអស្ចារណាញោមណោះអូអាហ្នឹងគេមានកម្លាំងដល់ថ្នាក់ហ្នឹងណាញោមម៉ែកូនឯងប្តីយំស្មើគ្នាញោមណោះតាហ្នឹងអស្ចារណាញោមណាណោះនាងសុជាតាបាត់កូនញាតិញោមមើលយំអូយំប្រាប់ប្តីឥឡូវចែកផ្លូវគ្នាដើររកនាងឯណោះដើររកផ្លូវផ្សេងឯប្តីឯនេះដើររកផ្លូវផ្សេងប្រាប់អ្នកបម្រើនៅផ្ទះប្រាប់ពួកអ្នកពីនាងពីនំពីនាងអ្នកបម្រើស្រីរបាំមេនៅផ្ទះហ្នឹងឲ្យជួយដើររកព្រះយោតើទៅណាបុតរបស់យើងភ្ញាក់ឡើងបាត់បុតនឹងបុតទៅណាចំណែកបិតាឯនេះដើរទៅផ្លូវមួយតឯងគត់ញាតិញោមមកកានព្រៃក្បែរក្រុងពិរិនអស័យហ្នឹងគឺព្រៃអេសេបតនៈមិគទាយវ័នស្រាប់តែដើរដើរមកដល់ឃើញស្បែកជើងមាសមកគូស្បែកជើងមាសហ្នឹងណាញាតិញោមគឺស្បែកជើងរបស់កូនហ្នឹងហើយបិតាសំភារៈរបស់កូនប្រើបិតាស្គាល់ហើយឃើញស្បែកជើងមាសមកគូហ្នឹង
នឹកឃើញណាអោះរបស់នេះរបស់កូនយើងតិចមានសត្វសាហាវណាស៊ីកូនយើងបាត់ទៅសល់ស្បែកជើងតិចមាននរណាចាប់កូនយើងសត្វចម្លែកណាចាប់កូនយើងទៅដើរដើរមើលមកឃើញព្រះញាតិញោមស្រាប់តែឃើញព្រះភ្លាមព្រះអង្គដឹងថាបិតារបស់យោកាលណាឲ្យឃើញបុតប្រកាសជាមានសេចក្តីអាឡោះអាឡ័យជាមួយនឹងបុតហើយយោកាលណាឃើញបិតាប្រកាសជាគ្មានចិត្តសុខនៅក្នុងធម៌ទេដោយហើយទៅសំបីតែបិតារបស់ព្រះយោសកលបុតនឹងក៏ដោយក៏មិនសុខនៅក្នុងធម៌ដែរអញ្ចឹងព្រះអង្គសម្ដែងរិទ្ធរិទ្ធនឹងគឺបាំងមិនឲ្យបិតានឹងមើលឃើញបុតទេឃើញតែព្រះសម្មាសម្ពុទ្ធមួយអង្គត់ចូលទៅថ្វាយអង្គមព្រះអង្គឃើញព្រះអង្គគេធ្លាប់សំបុណ្យបារមីមកដែរណាញោមជួបព្រះទៅមានឧបនិស្ស័យមនុស្សបើអត់មានបារមីអត់ធ្លាប់សំបុណ្យទេជួបអ្នកណាក៏ដោយក៏មិនសូវខ្វល់ដែរជួបអ្នកមានសិលក៏ដោយក៏មិនសូវខ្វល់ដែរតែបើធ្លាប់សំបុណ្យមកហើយជួបអ្នកមានសិលឃើញទៅចង់តែជ្រះថ្លាញាតិញោមគាត់ឃើញព្រះនឹងគាត់ទៅថ្វាយអង្គមព្រះដោយសេចក្តីគោរពថ្វាយអង្គមហើយព្រះដ៏មានវិភាកព្រះអង្គទ្រង់លើកឡើងនៅធរនឹងពោលឲ្យស្ដាប់នៅអនុបពីកថានឹងទៀតញាតិញោមសម្ដែងអនុបពីកថារហូតព្រះអង្គលោកប្រកាសនៅអរិយសច្ចៈធរបិតារបស់ព្រះយោនឹងញោមស្ដាប់ហើយបានសម្រេចសោតាសម្រេចសោតាទៀតណាហើយប្រគល់កាយថ្វាយខ្លួនជាឧបាសកដល់នៅព្រះរតនត្រ័យមុនគេក្នុងពុទ្ធសាសនាដល់នៅព្រះពុទ្ធដល់នៅព្រះធម៌ដល់នៅព្រះសង្ឃមុនគេកាលមុនណាតផស្សៈនិងភលិកៈបានតែសារណៈ2ទេណាញោមគឺព្រះពុទ្ធនិងព្រះធម៌ដល់ទៅពេលបិតារបស់ព្រះយោបាន3ដៃគេសួរយើងថាមើលយាយកាន់ពុទ្ធសាសនាយូរហើយខ្ញុំសុំសួរបន្តិចមើលតើឧបាសកហ្នឹងកើតមានតាំងពីនរណាគេមុនគេក្នុងពុទ្ធសាសនាយើងឆ្លើយប្រាប់គេទៅថាបិតារបស់យោសកកលបុត្រណាញោមណាបានមុនគេបងអស់ហើយចេះសួរញាតិញោមវិញចុះឧបាសិកាដែលមានមុនគេក្នុងពុទ្ធសាសនាពីណាគេញាតិញោមមិញនិយាយរឿងប្រុសប្រុសឥឡូវនិយាយស្រីស្រីវិញពីណាគេពេលដែលព្រះអង្គសម្ដែងធម៌ប្រົບលើបិតារបស់ប្រយោជន៍ហើយបានសម្ដែងធម៌ហើយព្រះអង្គដាក់រិទ្ធឲ្យឃើញគ្នាញាតិញោមយ៉ាងไงដាក់រិទ្ធឲ្យឃើញគ្នាឃើញគ្នាទៅឃើញបុតឃើញអីចឹងទៅព្រះអង្គសម្ដែងធម៌ពន្យល់ប្រាប់សេចក្តីល្អដឹងថាយោស័កនឹងគឺទោះបីជាឃើញបិតាវិញទៅហើយក៏មិនអាចត្រឡប់ទៅសេពគប់ជាមួយនឹងកាមរស់នៅជាអ្នកមានផ្ទះគ្រប់គ្រងនោះទេពេលដែលឃើញហើយប្រកាសជានឹងជ្រះថ្លាក្នុងការបព្វជិះទេអត់មានជ្រះថ្លានៅក្នុងការត្រឡប់ទៅផ្ទះអីវិញទេពោលធម៌បញ្យលធម៌អញ្ចឹងទៅពេលដែលឃើញបុតអញ្ចឹងក៏ស្ដាប់នៅសេចក្តីនឹងអំពីសំណាក់ព្រះសម្មាសម្ពុទ្ធបុតក៏បានពោលរៀបរាប់ប្រាប់អញ្ចឹងទៅក៏មិនសូវខ្វល់ទេទៅបាននិមន្តព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់តើនិមន្តព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទៅឆាន់នៅនឹងផ្ទះវិលាព្រឹកស្អែកជួបបានម្ដងមុនព្រះទៅឆាន់ញាតិញោមមើលជួបបានតែម្ដងឲ្យគត់ស្អែកឡើងនៃមុនព្រះទៅឆាន់នៅផ្ទះព្រះអង្គក៏ព្រមទទួលដោយសេចក្តីរីករាយសេដ្ឋីនឹងក៏ចេញផុតអំពីព្រៃទៅញាតិញោមឃើញកូនដែរឃើញកូនណាញោមអត់ខ្វល់ទៀតដូចមុនទេហើយក៏ដឹងថាកូននឹងនៅជាមួយព្រះហើយ
យោស័កក៏ល្បត់ពេលដែលបិតាចេញផុតទៅសូមព្រះអង្គបព្វជាឧបសម្បទាញាតិញោមព្រះដ៏មានឫទ្ធិព្រះអង្គប្រទានជាអេហិភិក្ខុចឹងក្នុងការនោះយោស័កក៏ល្បត់បព្វជាជាអេហិភិក្ខុបានន័យថាគ្មានអ្នកកោសោះឲ្យទេគ្មានអ្នកទៅទិញជីវរណានៅអូអាស័យឯទេណាញោមបាទអេហេហ្នឹងអត់មានអ្នកទិញជីវរទិញអីមកឲ្យទេគាត់ថាព្រះអង្គតែចូលជាភិក្ខុចាស់ជីវរនឹងស្បង់នឹងមកពីណាពាក់ឯងស្រាប់ខោអាវសម្លៀកបំពាក់នឹងបាត់តណាសក់មិនដឹងកោតណាលីងដល់ញាតិញោមស្រួលហ្នឹងញោមណោះហ្នឹងឯងស្រួលហ៎បបនិស័យគេសន្សំមកអញ្ចឹងនឹងជាអេហេភិក្ខុបានសាងបព្វជិះឲ្យនៅវេលាព្រឹកស្អែកនិមន្តទៅឆាន់នៅផ្ទះនាងសុជាតានិងស្វាមីហើយនឹងប្រពន្ធរបស់ព្រះយោព្រះយោមានប្រពន្ធដែរណាញោមក៏មានប្រពន្ធដែរប៉ុន្តែលើបិតាក្មេកប្រាប់ដំណើររឿងនឹងប្រាប់តែទៅជួបហើយប្រាប់ភរិយារបស់ព្រះយោនឹងប្រាប់នាងសុជាតានឹងតែជួបហើយបុត្ររបស់យើងល្អបុត្ររបស់យើងស្អាតល្អប្រសើរនាងដែលជាប្រពន្ធនេះអត់មានសើខ្វល់ទៅតិចប្តីឯងលែងមកវិញទៅណោះអត់ខ្វល់ទេណាយាយអត់ប្តីទៅប្តីទៅបួសបាត់ទៅអត់ខ្វល់ទេសប្បាយចិត្តស្អែកឡើងព្រះនិមន្តមកឆាន់រៀបចំចង្ហាន់ត្រឹមត្រូវមកដល់ជួបព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ពេលដែលជួបព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ទទួលនៅផតតាហានឹងហើយញាតិញោមព្រះដ៏មានវិភាកព្រះអង្គសម្ដែងធម៌សម្ដែងធម៌ឲ្យក្នុងការនោះគឺក្រុមគ្រួសាររបស់ព្រះយោស្ត្រី2នាក់ហ្នឹងញាតិញោមគឺនាងភរិយារបស់យោហើយនឹងនាងសជាតាចូលទៅស្ដាប់ពធរបស់ព្រះអង្គសម្ដែងធម៌ប្រោះទៅបានសម្រេចសោតាដែរហើយក៏ប្រគល់កាយថ្វាយខ្លួនជាឧបាសិកានាងសជាតានោះណាញោមតើនាងសជាតានិងភរិយារបស់ព្រះយោហ្នឹងប្រគល់កាយថ្វាយខ្លួនជាឧបាសិកាដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកចឹងនាងសុជាតាបានជាឧបាសិកាមុនគេក្នុងពុទ្ធសាសនាបើគេសួរឧបាសកថាប្តីគាត់ហើយបើគេសួរឧបាសិកាថាគាត់នឹងហើយតែញោមណាចំណាគេបន្ទាប់ថាកូនប្រសាគាត់ដឹងទេញាតិញោមសម្ដែងធោះចប់ក្រុមគ្រួសារនឹងបានសម្ដែងសោតាទៅញាតិញោមព្រះយោនឹងក៏បានបួសធ្វើឲ្យគ្រួសារទាំងមូលសប្បាយចិត្តតើសប្បាយចិត្តណាក្នុងការសាងពុទ្ធរបស់ព្រះយោស័កប្រាំងប្រណិបត្តិខាងក្រោយមកបានសម្ដែងព្រះអរហន្តនិយាយអំពីពួកម៉ាក់ញាតិញោមពួកម៉ាក់ដែលជិតស្និទ្ធជាមួយនឹងព្រះយោចំនួន4នាក់ដែលជិតស្និទ្ធជាងគេ4នាក់ហ្នឹងឯងលើតំណែងតែយោសាសនឹងបានទៅបព្វជិះក៏នឹកឃើញក្នុងចិត្តអីណោះចុះគេទៅបព្វជិះអ្មេចទៅណោះធ្លាប់តែនៅលេងសប្បាយជាមួយគ្នាចនឹកឃើញអីបានទៅបព្វជិះ4នាក់ហ្នឹងគឺទី1ឈ្មោះតាវិមលៈទី2ឈ្មោះតាសុពីហៈទី3ឈ្មោះតាបុណ្យជីទី4ឈ្មោះថាកវੰបតិពួកម៉ាក់4នាក់ហ្នឹងជិតស្និទ្ធនឹងគ្នាគេហៅថាពួកម៉ាក់មិត្តភក្តិហ្នឹងជិតស្និទ្ធនឹងគ្នាហ៎មាន4នាក់ហ្នឹងគេទៅកាន់សំណាក់ព្រះយោហ្នឹងសួរអីលោកម្ចាស់ចុះនឹកឃើញយ៉ាងម៉េចទៅបានទៅសាងពុភ្នោះបោះជាបព្វជិតក្នុងសាសនាត្រង់ត្រង់សម្ពុតកោសាយផោះល្អម្លឹងម្លឹងព្រះយោហ្នឹងរៀបរាប់ដំណើរតំណងប្រាប់ទៅហេឥឡូវឲ្យខ្ញុំកណាសុំបួសដែរមកលែងទៅផ្ទះបួសដែរទៅបាន4នាក់ទៀតញាតិញោម
4បូកនឹងព្រះយុះ1 5មែនទេញាតិញោម5បូកនឹងព្រះអរហន្តត្រាញ់ចវគី5អង្គហើយបូកនឹងព្រះ1ប្រមាណ6 6បូក5ប្រមាណមកដល់10ឲ្យ11ស្រាប់តែដឹងតំណែងពីខាងក្រោយមកទៀតនៅមានសម្លាញ់50នាក់ទៀតញាតិញោមសម្លាញ់របស់ព្រះយុះហ្នឹង50នាក់ទៀតដឹងតំណែងទៅអីព្រះយុះក៏ទៅបោះវិមលៈក៏ទៅបោះប៉ុន្តែជីក៏ទៅបោះសុពាហៈក៏ទៅបោះកវំបតិក៏ទៅបោះហើយចុះយើងគេទៅបោះហើយយើងធ្លាប់បដើលេងសบายជាមួយគ្នានឹកឃើញយ៉ាងម៉េចបានគេទៅបោះ50នាក់ហ្នឹងទៅសើបសួរទៀតទៅសាកសួរទៅក៏រៀបរាប់ប្រាប់ទៅខ្ញុំលែងត្រឡប់ទៅទេហើយខ្ញុំចង់បោះដែរបោះអស់ទៀតទៅញាតិញោមមើលក្នុងការនោះបោះហើយព្រះអង្គទូលមាននៅធម៌ដើម្បីបដិបត្តិអ្នកទាំងឡាយ50នាក់ដែលទៅតែបួសក្រោយបូកជាមួយនឹងមិត្តភក្តិ4នាក់ទៀតដែលមិនទាន់សម្ដែងធម៌54នាក់ស្ដាប់ធម៌របស់ព្រះដមេរភិយសម្ដែងជាព្រះអរហន្តក្នុងលោកទៅញាតិញោមកាលនោះព្រះអរហន្តមាននៅក្នុងលោកចំនួន60ព្រះអង្គបូកនឹងព្រះដមេរភិយផង61និយាយកើតមែនពួកមក50នាក់បូកជាមួយនឹង4នាក់54មែនទេញាតិញោមបូកនឹងយុះ1 5555បូកនឹងបញ្ចវគិ5ទៀតប្រមាណ60 6ហើយបូកនឹងព្រះសម្មាសម្ពុទ្ធ1ទៀត61ឃើញទេញាតិញោម61អ่ะចុះសួរថាហេតុអីបានអ្នកទាំង55អ្នកនឹងរួមទាំងព្រះយុះនឹងមានឧបនិស្ស័យទៅបូសជាមួយគ្នាហើយសម្លឹងឃើញដូចម្ដេចទៅបានមានឧបនិស្ស័យចេញទៅសាងបព្វជិជាមួយគ្នានៅក្នុងព្រះអត្ថកថាតតិយៈសមន្តបាសាតិកានឹងនៅក្នុងអថកថាគម្ពីរធម្មបទនៃយមកវៈនៅក្នុងរឿងសញ្ជ័យព្រះសម្មាសម្ពុទ្ធទ្រង់ប្រាសម្ដែងប្រົບលើភិក្ខុទាំងឡាយដែលបានស្ដាប់នោះក្នុងកាលនោះលើកឡើងអតីតនិទានរបស់អ្នកទាំងអស់ហ្នឹងញាតិញោមអ្នកទាំង55អ្នកហ្នឹងធ្លាប់ជាមិត្តភក្តិនឹងគ្នាទៀតកាលមុនណាញោមមិត្តភក្តិនឹងគ្នាប៉ុន្តែទម្លាប់របស់គាត់ចូលចិត្តយកអាសាមនុស្សអនាថាញោមស្គាល់ពីអនាថាទេបានន័យថាមិនអាចអនាថាអូអត់ការងារអនាថាណាញោមណាមិនបានអត់មានអ្នកថាអញ្ចឹងញោមមកតើអនាថាមនុស្សអត់ទីពឹងយល់ទេញាតិញោមមនុស្សឯកោមនុស្សទៅណាក៏អត់មានអ្នកពឹងទៅណាក៏អត់មានអ្នកពឹងផ្ទះក៏អត់មានសំបែងក៏អត់មានទៅបានគេឈ្មោះអនាថាព្រោះវាអត់មានអនាថាអញ្ចឹងមែនណាញោមណាតើគាត់នឹងចូលចិត្តយកអាសាណាថ្ងៃមួយគាត់ដើរមកពីឆ្ងាយមកដើរមកពីលេងត្រឡប់មកផ្ទះវិញតាមផ្លូវជួបស្ត្រីអនាថាអញ្ចឹងតើស្ត្រីអនាថាហ្នឹងមានផ្ទៃពោះប៉ិនកញ្ជើញាតិញោមបាទទីពោះធំណាស់ញាតិញោមហើយឆ្លងទន្លេអត់រួចហើយក៏ដាច់ខ្យល់ស្លាប់នៅពាក់កណ្ដាលផ្លូវហ្នឹងតែស្ត្រីហ្នឹងស្លាប់ទាំងនៅក្នុងផ្ទៃដែលកូនអត់រួចញាតិញោមតើគាត់55នាក់ក៏ដើរមកតាមផ្លូវឃើញនារីដែលស្លាប់នៅនឹងកណ្ដាលផ្លូវដែលមានផ្ទៃពោះធំដែលឆ្លងទន្លេមិនរួចចឹងគាត់នឹកឃើញសង្វេកក៏រៀបចំចាត់ចែងបូជាសពឲ្យស្ត្រីហ្នឹងទៅសៃសពនឹងទាំង55នាក់ខ្លះរៀបចំនេះខ្លះរៀបចំនោះទៅដល់ក្នុងព្រៃស្មោសានទៅរៀបចំបូជាសពរបស់នាងដែលមានផ្ទៃពោះធំហ្នឹងញាតិញោមទៅដល់ក្នុងការនោះ
ទុកនៅសល់តែ5នាក់ទេ50នាក់ទៀតត្រឡប់ទៅផ្ទះវិញញាតិញោមមិនមែនបានទេថារត់ចោលទេណា55នាក់ទុកតែ5នាក់50នាក់ទៀតត្រឡប់ទៅផ្ទះទៅប្រាក់អ្នកផ្ទះនោះអ្នកណាមានស្គាល់ស្ត្រីឈ្មោះនេះស្ត្រីឈ្មោះនេះរៀងសម្បុរអញ្ចេះរូបរាងអញ្ចេះមានផ្ទៃពោះហើយឆ្លងទន្លេមួយរួចគាត់ស្លាប់នឹងមានស្គាល់អត់ទេឥឡូវហ្នឹងពួកម៉ាក់ខ្ញុំមិត្តភក្តិខ្ញុំកំពុងតែដំគ្នាបូជាសពនាងនៅក្នុងព្រៃឯណោះទៅទៅនៅសល់5នាក់ញាតិខ្ញុំទៅសល់5នាក់ហ្នឹងចុះកាលណាយើងបូជាយើងត្រូវយកឈើយកទៅរុកឯញោមអីខ្ញុំធ្លាប់ឃើញគេបោជាញាតិញោមធ្លាប់ឃើញដែរគេបោជាសពអត់ឆេះគេមរុកអញ្ចឹងឯញោមហីគេចាក់កលែងក្បាលពោះនឹងទៅឲ្យវាធ្លាយទៅឲ្យដុតឆេះអញ្ចឹងអ្នកទាំង5នាក់មានព្រះយសនៅទីនឹងដែរកាលនោះអតីតជាតិរបស់លោកយកឈើនឹងដុតអត់ឆេះហ៎ញោមយកឈើទៅបុកក្បាលពោះទៅបុកឆ្អឹងខ្នងកលែងណាដែលមិនឆេះនឹងឲ្យវាធ្លាយសាច់ធ្លាយអីមកឲ្យដុតឆេះស្រាប់តែបុកទៅញាតិញោមចេញសាច់មនុស្សធម្មតាកាលណាបុកទៅចេញរបស់មិនល្អមែនទេញាតិញោមជាឈាមជាខ្ទោសជាសាច់ប៉ោងហើមអីចឹងទៅបានជាគ្រឿងពិចារណា5នាក់ហ្នឹងញាតិញោមឯងពិចារណានៅអាសពញាតិញោមអើគិតមើលទៅមនុស្សយើងនៅរស់រូបរាងល្អណាស់ណោះសាច់ល្អស្បែកល្អរូបរាងល្អទីបំផុតដល់ពេលស្លាប់ទៅត្រូវគេបុករុកសាច់ឈាមនឹងខ្ទោសនឹងសម្បោរនឹងស្លេះដតៃឃើញថាមិនមែនជាប្រយោជន៍ឡើយហេតុអ្វីទៅណោះយើងគ្រប់គ្នានឹងក៏ស្រឡាញ់ក៏ចូលចិត្តនៅរូបនឹងម្លេះបើរូបនឹងអញ្ចឹងនោះឥឡូវបិលមកសួរញាតិញោមវិញចារូបយើងអញ្ចឹងទេញាតិញោមអត់មានអ្នកក្រាន់បើជាងណាទេទោះដាក់លេអស់មួយឡានក៏ដោយណាញោមណោះដាក់លេអស់មួយឡានដាក់ទឹកអប់អស់មួយកុងតឺន័រក៏ដោយទៅម៉ាស្សាសាច់ឲ្យសស្អាតក៏ដោយចុងក្រោយត្រូវគេបុករុកអញ្ចឹងដូចគ្នាតែញោមម៉ែបើមិនបុករុកអញ្ចឹងក៏គេយកទៅកប់នៅក្នុងដីបានចំណីដីនោះតាវាអត់ឃើញប្រយោជន៍អីណាញោមសាច់ស្អាតល្អរឿងហ្នឹងតែកតិនក្នុងរឿងមួយទៀតមកលើកឡើងបច្ចៈនាងសិរិមាញាតិញោមស្អាតណាស់នាងហ្នឹងញាតិញោមប៉ុន្តែនាងជាស្រីផ្កាមាសណាដែលមកដល់ក្រុងរាជគ្រឹះហើយចង់ដេកជាមួយនាងគឺយកតម្លៃ1000កហបណៈថ្លៃ1000កហបណៈហ្នឹងញាតិញោមបុរសសេដ្ឋីគ្រប់នគរដែលមកជួញហើយគឺចង់តែដេកជាមួយនាងហ្នឹងដាក់ពាក្យញាតិញោមម្ដងម្នាក់1000ដដើមគ្នាដេញថ្លៃគ្នានាងវាស្អាតពេកតែបានត្រឹមតែស្រីកាមាសទីបំផុតតលនាងនឹងស្លាប់ព្រះអង្គយកមកដាក់ក្នុងព្រៃឲ្យមនុស្សទាំងឡាយយកមកដាក់ក្នុងព្រៃព្រះអង្គលើកឡើងថ្លៃចឹងដែរឥឡូវនរណាចង់បានហើយពរិជាប្រកាសនរណាចង់បាននាងនឹងទៅដេកជាមួយដូចមុនតម្លៃ1000កហបណៈមានទេអត់មានអ្នកយកទៅញាតិញោមតឥឡូវបើអត់មានទេចុះថ្លៃត្រឹម900មានទេអត់ទៀតចុះមកដល់500មានទេអត់ទៀតចុះរហូតដល់1កហបណៈ2កហបណៈ5មានសកៈ1មានសកៈរហូតដល់ឲ្យតទេមានអ្នកយកទេអត់ទៀតចុះយើងវិញញោមយើងអញ្ចឹងទេដែលធ្លាប់តែស្រឡាញ់ណាស់ធ្លាប់តែហួងហែងណាស់ធ្លាប់តែរសានណាស់ធ្លាប់តែក្រាន់បើណាស់ចាំមើលដល់ស្លាប់ទៅនឹងណាស់ទៀតទេ
លែងណាស់ហើយញោមអើយតើល្អណាស់ប្រសើរណាស់ទីបំផុតនាងហ្នឹងលើកឲ្យតាទេគ្មានអ្នកយកសោះណែរឿងហ្នឹងឯងដែលយើងត្រូវពិចារណារាល់ថ្ងៃហ្នឹងរឿងសាច់រឿងស្បែករឿងដៃរឿងជើងរឿងមុខរឿងមាត់កុំតែណាមកចង្អុលមុខខឹងតើងឥឡូវណាញោមណាណែណាកុំចង្អុលមុខខ្ញុំណារឿងឥឡូវអូក្រាន់បើណាគេចង្អុលមិនបានទេគេប៉ះមិនបានទេគេបៀតបៀនមិនបានទេគេជេរគេស្ដីអីមិនបានទេហួងហែងណាទីបំផុតក្រាន់តែវិញ្ញាណចេញបាត់គេមិនត្រឹមតែចង្អុលគេយកឈើយកទៅបុករុកទៀតណាញោមណាដោយអ្នកទាំង5អ្នកបាញ់មកបុករុកដុតជាមួយខ្ជុងដុតជាមួយនឹងឈើដុតជាមួយភ្លើងកុំឲ្យស្ដីឲ្យគេមួយម៉ាត់ណាញោមណាមើលគិតមើលគិតចំណុចត្រង់ហ្នឹងមើលចឹងបានការពិចារណានៅអសពរបស់អ្នកទាំង5អ្នកហ្នឹងពិចារណាសេចក្តីមិនល្អអញ្ចឹង50អ្នកទៀតត្រឡប់ពីស្រុកភូមិមកដល់កន្លែងហ្នឹងវិញប្រាប់ណែណែឯងឥឡូវកុំអាចធ្វើអីចូលអ្នកទាំង5ទាំង50អ្នកពិចារណាដោយពួកយើងមើលមើលឃើញទេរូបមិនល្អពិចារណាអសពមើលសេចក្តីមិនល្អប្រព្រឹត្តទៅវិញអញ្ចឹងរូបកាយយើងហ្នឹងវាមិនល្អទេវាមិនប្រសើរទេវាមិនរីករាយទេវាមិនគួរឲ្យជ្រះថ្លាទេពិចារណាហើយគ្រប់គ្រប់គ្នារួចរាល់អស់ចឹងទៅបានជាឧបនិស្ស័យក្នុងការពិចារណានៅអាសពសញ្ញាគ្រប់ជាតិណាញោមអ្នកទាំង55អ្នកហ្នឹងគ្រប់ជាតិកើតមកគឺជួបគ្នាតែមិត្តភ័ក្តិនឹងគ្នាហ្នឹងតែគ្រប់ជាតិមិនមែនតែមួយជាតិហ្នឹងឯងរហូតដល់ជាតិចុងក្រោយហ្នឹងកើតមកទាន់ព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមហ្នឹងឃើញព្រះយុសពិចារណាអាសពទៀតណារត់ចេញពាក់កដាទៀតហ្នឹងញាតិញោមពិចារណាអសពទៀតពិចារណាអសពហើយចេញទៅបួសអ្នកទាំង4អ្នកមកស្ដាប់លោកពោលពិពណ៌នារឿងអសពហ្នឹងហើយបានទៅបួស50អ្នកមកស្ដាប់ទៀតពោលអំពីអសពហ្នឹងហើយបានទៅបួសទៀតទីបំផុតមិត្តភ័ក្តិរបស់ព្រះយុសទាំងអស់សរុប54អ្នកបូកនឹងព្រះយុស55អ្នកចូលទៅបួសសម្រាប់ព្រះអរហន្តអស់ទៅឃើញទេញាតិញោមហើយយើងវិញញាតិញោមមិត្តភ័ក្តិយើងវិញមានណាបបួលទេសម័យបច្ចុប្បន្ននេះអត់បបួលពិចារណារឿងធររឿងអាទេបបួលតែផឹកតែណាញោមណោះចង់បានមិត្តច្រើនទេចង់អើបើចង់ផឹកមួយគ្នាផឹកទៅបានមិត្តតែញាតិញោមមើលអាបីក្បាលក៏តែមិត្តណាញោមណោះដល់ផឹកយូរយូរទៅវាទៅរឿងគ្រោះថ្នាក់ចរាចរណ៍វាទៅរឿងបុកនេះបុកនោះវាទៅរឿងគេងរឿងកាងអត់គិតនាំគ្នាពិចារណាមើលព្រះយុសមើល55អ្នកសម្ដេចធរទាំងអស់បានជាឧបនិស្ស័យគ្នាគេសង្គ្រោះមនុស្សអនាថាគេអ្នកកំសត់ទូរគត់មិត្តភ័ក្ដិគ្នាមែនប៉ុន្តែគេមិនមែនដូចយើងបច្ចុប្បន្ននេះទេបច្ចុប្បន្ននេះញាតិញោមបើសិនអត់ចេះដើរហើរបើសិនជាសភាពរំទុំត្រឹមត្រូវមិនសូវមានមិត្តទៀតណាសម័យយើងហ្នឹងណាញោមបាទហើយបើសិនចេះដើរហើរចេះច្រៀងចេះរាំចេះផឹកចេះស៊ីចេះកាប់ចេះចាក់អូដឹងតែសបោមិត្តណាញាតិញោមហ្នឹងហើយហ្នឹងវាខុសគ្នាអញ្ចឹងហើយចាំមើលដល់ទៅពេលទៅប្រែទៅនៅរក់ហ្នឹងគ្នាគេទៅទាំងអស់ទៀតណាញាតិញោមគេបបោគ្នាគេទៅទាំងអស់ទៅនៅរក់នោះក្នុងឆ្នាំងផ្ទះនោះទៅភ្លឹបផ្លែតភ្លឹបផ្លែតភ្លឹបផ្លែតហ្នឹងហើយដល់ពេលទៅកើតជាគោគោទាំងអស់ទៅកើតក្បីក្បីទាំងអស់មកកើតជ្រូកជ្រូកទាំងអស់មកកើតមាន់មាន់ទាំងអស់មកអាហ្នឹងហើយដែលមនុស្សអត់មានបុណ្យណាញោមណាក្នុងដំណើររឿងហ្នឹងញាតិញោមក្នុងព្រះអត្ថកថាព្រះអង្គលោកសម្ដែងបញ្ជាក់រៀបរាប់ក្នុងប្រវត្តិរបស់លោកដែលព្រះយុសបានត្រាស់ដឹងនៅធរថ្ងៃមួយលោកពោលក្នុងប្រវត្តិរបស់លោកដែលមានក្នុងអត្ថកថាបរមត្ថទីបនីដែលជាអត្ថកថាអធិប្បាយក្នុងបាលីខុទ្ទកនិកាយថេរគិថាពោលបណ្ណនីអំពីប្រវត្តិរបស់ព្រះយុស
កាលដែលក្នុងសាសនាពុទ្ធព្រះនាមសុមេធៈព្រះយុហនឹងឯងបានបំពេញបារមីបុណ្យកុសលនឹងច្រើនជាមួយនឹងព្រះពុទ្ធព្រះនាមសុមេធៈហើយការកសាងនៅបុណ្យនៅបារមីជាមួយនឹងសំណាក់ព្រះដ៏មានឫទ្ធិព្រះនាមសុមេធៈនឹងឯងរហូតដល់ក្នុងពុទ្ធកាលព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកហើយព្រះភិក្ខុសង្ឃដ៏ច្រើនណែនណាន់តាន់តាប់ចាប់ផ្ដើមប្រគេនចង្ហាន់ប្រគេនផ្ាត់ធ្វើសេចក្តីល្អរហូតដល់បានពុទ្ធព្យាករអំពីព្រះសម្មាសម្ពុទ្ធព្រះនាមសុមេធៈថាសេចក្តីដែលអ្នកប្រាថ្នាដែលអ្នកធ្វើបុណ្យដែលអ្នកធ្វើនឹងឯងនឹងបានសម្រេចនៅធម៌ជាន់ខ្ពស់នៅក្នុងសំណាក់ព្រះពុទ្ធព្រះនាមសមណៈគោដំបរមគ្រូអ្នកនឹងបានចេញទៅបួសបានសម្រេចជាព្រះអរហន្តបុណ្យដែលអ្នកសន្សំចាប់ពីនេះទៅរហូតដល់ព្រះអង្គព្រះនាមសមណៈគោដំបានត្រាស់ឡើងគ្រាន់តែកើតជាស្ដេចចាក់ចំនួន 1,000 ជាតិក្នុង118កាត់អ្នកនឹងបានជាប្រអិនអ្នកនឹងបានជាសកទេវរាជក្នុងជាតិបន្តបន្តកាត់បន្តបន្តនឹងបានជាមនុស្សខ្ពង់ខ្ពស់នឹងបានជាទេវតាអញ្ចឹងក្រាន់តែអន្តរទៅមនុស្សសលោកទេវលោកមនុស្សសលោកទេវលោករាប់ផ្លិចអ្នកញោមរហូតដល់ទីចុងបញ្ចប់របស់ព្រះយុសក៏បានសម្រេចនៅថ្នាក់លោកុត្តរៈចូលព្រះនិព្វានទៅដល់កាលវេលារបស់លោកដល់ពេលវេលាក៏លោកបានអធិដ្ឋានបជនរបស់លោកដល់ពេលវេលាបរិនិព្វានលោកក៏ដល់ពេលនឹងបរិនិព្វានទៅសូមអនុមោទនាយើងវាចង់បានអាចុងក្រោយនឹងតាអនុពៀណងនឹងតាញោមអីហ្នឹងហើយអញ្ចឹងព្រះយុសហ្នឹងក៏លោកដល់កាលវេលាលោកបរិនិព្វានក៏រំលត់កាយរំលីខានចូលនិព្វានបាត់លែងត្រឡប់មកកើតទៀតហើយនៅតែយើងទេនៅកើតនោះញាតិញោមនៅតែយើងទេត្រូវវិលវល់ក្នុងវត្តដាក់សង្សារនៅតែយើងទេចេញពីស្នួលខ្ពស់ហ្នឹងទៅមិនដឹងទៅណាទៀតទេនៅតែយើងទេចេញពីមនុស្សនឹងទៅមិនដឹងទៅណាទៀតទេណាញោមណាអញ្ចឹងយើងទេអ្នកត្រូវវិលវល់តែប្រវត្តិរបស់មហាសាវកព្រះអង្គឈប់វិលវល់ហើយលើកឡើងប្រវត្តិរបស់លោកជាបញ្ហាកម្មពិចារណាសម្រាប់ញាតិញោមដើម្បីដើរផ្លូវជាមួយលោកធ្វើទៀនហ្នឹងគឺដើរជាមួយលោកសំសិលហ្នឹងគឺដើរផ្លូវជាមួយលោកហើយធ្វើភាវនាហ្នឹងកំពុងតែដើរតាមលោកហើយចឹងសូមញាតិញោមនឹងតាំងចិត្តដើរតាមលោកដើម្បីរកកន្លែងរួចចាក់ទុកឈប់វិលវល់ក្នុងវត្តដាក់សង្សារបន្តទៀតណាញោមណាសូមអនុមោទនាចាប់ឲ្យប្រវត្តិរបស់ព្រះយុសដោយសង្ខេបប៉ុណ្ណេះណាញោមណាការសម្ដែងធម៌ទេសនាសំកាលវេលានឹងបញ្ចប់ប៉ុណ្ណេះមុននឹងចប់ធម៌ទេសនាខ្ញុំកណាអាត្មាភាពសូមសំណាក់អធិស្ឋានអំពីប្រតិទឹកចិត្តប្រគំចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់អ្នកស្ដាប់ធម៌ក្រែងលោមានចំណុចលើសលោះខ្វះខាតដោយប្រការណាមួយសូមប្រគំចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់មេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភាពអ្នកសម្ដែងពធផងមុននឹងចប់ធម៌ទេសនាសូមលើកបុណ្យកុសលទាំងអបាលមានជូនចំពោះទៅដល់លោកអែមពុទ្ធីដែលបានទទួលមរណភាពថ្មីថ្មីនេះសូមបុណ្យកុសលជូនចំពោះគាត់រួចចាក់អំពីទីដថោទៀបទៅកាន់សុគតិភពទេវលោកម្យ៉ាងប្រគល់ម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាទាំងស្ដាប់នៅទីនេះទាំងស្ដាប់តាមប៉ុស្តិ៍វិទ្យុសូមបានបុណ្យបានកុសលបានបញ្ញាដើរតាមមាគ៌ានៃព្រះមហាសាវកទាំង80ព្រះអង្គទីបំផុតនៃជាតិសូមឲ្យអស់នូវអសវៈធម៌ដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូម